អញ្ចឹងបើសិនជាចិត្តដៃនោះវាច្រើននៅលំពែងហ្នឹងធ្វើឲ្យចុះជួននីតិហ្នឹងធ្វើឲ្យអ្នកជំងឺហ្នឹងនឹងคลายទៅជាជំងឺទឹកនោមផ្អែមនៅថ្ងៃក្រោយបាទនៅពេលដែលលំពែងរបស់យើងចុះខ្សោយកាលណាចិត្តដៃយើងច្រើនហ្នឹងគាត់ទៅផ្ដុំនឹងកលៀនគាត់ធ្វើឲ្យបញ្ហាកលៀនចុះខ្សោយអ្នកដែលបានទៅពិនិត្យសុខភាពហើយឃើញយើងកំពុងតែមានអាការៈថាលើសជាតិដែរហ្នឹងណាបងប្អូនគួរតែជៀសវាងនៅចំណីអាហារដែលខ្ញុំបានរៀបរាប់ហ្នឹងដូចជាសាច់ក្រហមយើងគួរត្រូវញ៉ាំដែរប៉ុន្តែញ៉ាំកាត់បន្ថយជាមួយថ្លើមគូគ្រប់ប្រភេទថ្លើមទាំងអស់ហ្នឹងគឺយើងកាត់បន្ថយទៅញ៉ាំតិចបានហើយសំខាន់ណាស់ប្រធានបទថ្ងៃនេះគឺបញ្ហាតាក់ទងទៅនឹងបញ្ហាលើសជាតិដែរដោយសារតាមពិតទៅប្រធានបទលើសជាតិដែកជាមួយនឹងខ្វះជាតិដែកហ្នឹងគួរតែជាមួយគ្នាខ្ញុំគួរតែយកមកនិយាយជាមួយគ្នាតែម្ដងទៅតាមពិតទៅប្រធានបទហ្នឹងវាពីរដាច់ដライពីគ្នាណោះប៉ុន្តែដើម្បីឲ្យបងប្អូនស្រួលដើម្បីធ្វើការប្រៀបធៀបតើលើសជាតិដែកនិងខ្វះជាតិដែកវាមានហានិភ័យយ៉ាងម៉េចមិនខ្លះហ្នឹងដូច្នេះខ្ញុំយកពីរហ្នឹងយកមកដាក់ចូលគ្នាតែម្ដងទៅបាទប៉ុន្តែមុននឹងចោតផ្ដើមចូលដល់ប្រធានបទហ្នឹងខ្ញុំគ្រាន់តែចង់ឲ្យបងប្អូនយល់ថាតើជាតិដែកគឺជាអ្វីអ្វីទៅណាហើយជាតិដែកហ្នឹងគឺជាតិដែកហ្នឹងវាមានសារៈសំខាន់យ៉ាងម៉េចខ្លះចំពោះសរីរាង្គកាយរបស់យើងចឹងណាបាទហើយតាមពិតមែនតែនទៅកន្លងមកខ្ញុំនិយាយលេងបន្តិចចឹងណាគូស្នេហ៍គេច្រើនតែនិយាយថាជាតិនេះបើសិនជាអត់បងអូនរស់មិនបានទេបើសិនជាអត់បងបើសិនជាអត់អូនបងរស់មិនបានទេបាទប៉ុន្តែបើសិនជាបងទៅឬក៏អូនទៅបាត់ទៅបងនៅតែរស់តែធម្មតាផ្ទុយទៅវិញក្នុងកម្មវិធីថ្ងៃនេះមានបើសិនជានេះគួរតែគូស្នេហ៍គួរតែនិយាយថានៅក្នុងលោកនេះបើសិនជាគ្មានជាតិដែកខ្ញុំរស់មិនបានទេព្រោះថាជាតិដែកគឺជាសំខាន់ណាស់បើសិនជាអត់ជាតិដែកយើងមិនអាចរស់បានទេក្នុងជីវិតរស់នៅរបស់យើងហ្នឹងណាដូច្នេះជាតិដែកហ្នឹងបាទសំខាន់ណាស់ឯងបានជារស់មិនបានរស់មិនបានមិនបានរកមិនបានណារស់មិនបានព្រោះថាបើសិនជារាងកាយជីវិតរស់នៅរបស់យើងបើសិនជាអត់មានជាតិដែកយកមកបំរើនៅក្នុងសរីរាង្គកាយរបស់យើងទេគឺថាយើងមិនអាចរស់បានទេគឺថាជាតិដែកហ្នឹងគឺជាមានតួនាទីសំខាន់បំផុតសម្រាប់ជីវិតរស់នៅរបស់យើងហ្នឹងហើយដូច្នេះគេគ្រាន់តែចង់និយាយថាគូស្នេហ៍ដែលបាត់បង់គូស្នេហ៍យើងអាចរស់បានប៉ុន្តែបាត់បង់ជាតិដែកខ្វះជាតិដែកឬក៏លើសជាតិដែកយើងមិនអាចរស់បានទេបានន័យថាន័យហ្នឹងខ្ញុំគ្រាន់តែចង់និយាយថាជាតិដែកនេះគឺជាសារជាតិមួយយ៉ាងគឺថាសំខាន់បំផុតសម្រាប់ទ្រទ្រង់រាងកាយរបស់យើងហើយខ្ញុំសូមឲ្យបងប្អូនដឹងថាតើជាតិដែកហ្នឹងមានតួនាទីស្អីគេជាតិដែកហ្នឹងគឺអ្វីទៅមកវាសំខាន់អញ្ចឹងបាទធម្មតាសរីរាង្គរបស់យើងយើងត្រូវការជាតិដែកហ្នឹងដើម្បីយកចូលមកក្នុងខ្លួនរបស់យើងហ្នឹងគឺថាដើម្បីបង្កើតជាតិដែកហ្នឹងគឺថាវត្ថុធាតុដើមមួយយ៉ាងសម្រាប់បង្កើតនៅក្របឈាមក្នុងសរីរាង្គរបស់យើងណាសរីរាង្គរបស់យើងហ្នឹងមានឈាមបានលុះត្រាតែយើងមានជាតិដែកមានជាតិដែកដែលជាតិដែកហ្នឹងគឺតួនាទីរបស់ជាតិដែកហ្នឹងគឺថាទៅបូករួមជាមួយនឹងគេហៅអាស៊ីតហ្វូលិកក៏វីតាមីន B12 B12 បងដូច្នេះជាតិដែកជាមួយ B12 ហ្នឹងគឺថាបូករួមជាមួយគ្នាដើម្បីទៅកកើតនៅខួរឆ្អឹងរបស់យើងហ្នឹងទៅបង្កើតដើម្បីបង្កើតបានជាក្របឈាមក្រហមក្របឈាមដែលដើម្បីទ្រទ្រង់រាងកាយយើងសប្ដងថ្ងៃហ្នឹងដូច្នេះជាតិដែកហ្នឹងគឺថាមានតួនាទីខ្លាំងមែនតែនសម្រាប់បង្កើតក្របឈាម
នៅលើសរីរាង្គកាយរបស់យើងនឹងយើងត្រូវចាំថាជាតិដែកគឺមានដោយសារតាមរយៈដែលយើងញ៉ាំចំណីអាហារចូលទៅក្នុងខ្លួនណាដូច្នេះជាតិដែកនឹងហើយដែលធ្វើឲ្យរាង្គកាយរបស់យើងស្រូបចូលទៅបង្កើតនៅក្របឈាមក្រហមក្របឈាមសជាមួយក្របឈាមកាយជាលិកាហើយទួលនីតិរបស់ឈាមនឹងខ្ញុំគ្រាន់តែចង់ប្រាប់បងប្អូនឲ្យដឹងថាហេតុអីបានជាយើងអត់មានជាតិដែកយើងរស់មិនបានដោយសារបើអត់ជាតិដែកគឺអត់មានក្របឈាមមិនអាចបង្កើតនៅក្របឈាមបានហើយបើសិនជាអត់មានបង្កើតនៅក្របឈាមបានសរីរាង្គរបស់យើងនឹងយើងអត់មានឈាមយើងមិនអាចរស់នៅបានទេហើយឈាមនឹងគឺទួលនីតិរបស់ឈាមនឹងគឺសំខាន់មែនតើគឺបងប្អូនយើងទាំងអស់គ្នាតែដឹងថាឈាមនេះចែកចេញជា3ប្រភេទឈាមទី1គឺហៅថាឈាមក្រហមឈាមសជាមួយនឹងជាលិកាដូច្នេះឈាមក្រហមនោះគឺមានតួនាទីសម្រាប់គេហៅថា hemoglobin ហ្នឹងមានតួនាទីសម្រាប់ដឹកបញ្ជូនអុកស៊ីហ្សែនដើម្បីយកមកចិញ្ចឹមរាងកាយសរីរាង្គយើងហ្នឹងហើយយើងរស់បានអាហ្នឹងគឺដោយសារឈាមក្រហមហ្នឹងហើយឈាមសទី2គឺឈាមសហ្នឹងគឺមានតួនាទីសម្រាប់ប្រយុទ្ធប្រឆាំងនឹងជំងឺផ្សេងផ្សេងដែលមេរោគដែលទន្ទ្រានចូលមករាងកាយរបស់យើងហ្នឹងគឺថាឈាមសហ្នឹងគឺថាគឺជាភ្នាក់ងារដូចជាបើសិនជានិយាយក្នុងស្ថាប័នជាតិយើងដូចជាប៉ូលីសអញ្ចឹងគឺថានៅគ្រប់ទីកន្លែងក្នុងរាងកាយរបស់យើងហ្នឹងដើម្បីការពារបើសិនជាមានមេរោគចូលមកគឺថាឈាមសហ្នឹងគឺនឹងនាំដល់ជាតិប្រឆាំងអង់ទី body របស់យើងទៅវាយសម្រុកសម្លាប់មេរោគបាទអាហ្នឹងឈាមសហើយចំពោះជាលិកាជាលិកាហ្នឹងគឺថាសម្រាប់នេះក្នុងសំណុំឈាមហ្នឹងវាមាន3ប្រភេទឈាមហ្នឹងដូចនេះជាលិកាហ្នឹងបើសិនជាយើងដាច់ដៃដាច់ជើងឬក៏យើងនេះហ្នឹងគឺវាមានតួនាទីសម្រាប់ទៅផ្ដុំដើម្បីទប់កុំឲ្យឈាមយើងឈប់ហូរដូច្នេះជាលិកាផ្លាស្មាហ្នឹងគេហៅថាផ្លាស្មាវាទៅផ្ដុំគ្នាដើម្បីបិទកុំឲ្យឈាមយើងហូរបាទបើសិនជាយើងអត់មានឈាមទាំង3ប្រភេទហ្នឹងទេរាងកាយរបស់យើងហ្នឹងក៏មិនអាចត្រមរស់នៅបានដែរដូច្នេះឈាមទាំង3ប្រភេទហ្នឹងគឺកកើតឡើងបានគឺដោយសារជាតិដែកបូករួមជាមួយនឹងវីតាមីន B12 ហ្នឹង B12 ហ្នឹងគឺថាកម្បាញ់ចូលគ្នាដើម្បីបង្កើតធ្វើឲ្យខួរឆ្អឹងរបស់យើងហ្នឹងបង្កើតបានចេញជាក្របឈាមហ្នឹងដូច្នេះមានសារៈសំខាន់ណាស់បាទហ្នឹងគឺថាទួលនីតិរបស់ជាតិដែកហ្នឹងគឺអញ្ចឹងហើយវាតោះតាបញ្ហាមួយយ៉ាងក្នុងរាងកាយរបស់យើងហ្នឹងគឺថាទេវតាបង្កើតមនុស្សយើងមកហ្នឹងគឺថាបង្កើតរាងកាយយើងហ្នឹងគឺថាល្អមែនតែនប៉ុន្តែក៏នៅមានខ្វះចន្លោះស្អីស្អីក៏ដោយវាមិនអាច perfect បានណាខ្វះចន្លោះហ្នឹងខ្វះចន្លោះកន្លែងណាធម្មតាក្នុងរាងកាយយើងកាលណាយើងស្រូបយកសារជាតិអីមួយចំនួនកាលណាយើងប្រើអស់ឬក៏ប្រើសល់រាងកាយរបស់យើងនឹងមិនចេញមកក្រៅផ្ទុយទៅវិញយើងនៅរាងកាយរបស់យើងនៅខ្វះចន្លោះត្រង់ថាអត់មានភ្នាក់ងារមួយសម្រាប់បញ្ចេញសារជាតិមួយយ៉ាងដែលគេហៅថាយើងនិយាយនៅក្នុងយប់នេះគឺថាជាតិដែកពេលទៅចូលទាំងខ្លួនយើងហ្នឹងខ្លួនយើងហ្នឹងអត់មានទួលនីតិមួយណាដើម្បីយកវិច័យទេដូច្នេះជាតិដែកកាលណាដែលយើងប្រើច្រើនមកចូលមកក្នុងខ្លួនយើងច្រើនពេកធ្វើឲ្យយើងលើសជាតិដែកហើយលើសជាតិដែកវានឹងមានបញ្ហាផ្សេងផ្សេងយើងនឹងនិយាយនៅវគ្គបន្តទៀតណាដូច្នេះខ្ញុំក្រុមតានិយាយខ្ញុំក្រុមតារ៉ៃរ៉ាប់ឲ្យដឹងថាតើជាតិដែកនឹងមានសារៈសំខាន់យ៉ាងម៉េចខ្លះចំពោះរាងកាយនឹងដូចខ្ញុំនិយាយមិនចឹងគឺថាទួលនីតិដូចបាននិយាយចឹងគឺថាជួយបង្កើតក្របឈាមជួយបង្កើតក្របឈាមដើម្បីឲ្យត្រួតត្រងរាងកាយរបស់យើងនឹងបាទសូមអរគុណបាទស
ូមបន្តសំណួរទី2របស់លោកដុកទ័របាទសូមអញ្ជើញតើនឹងមានអ្វីកើតឡើងបើសិនជារាងកាយយើងលើសឬខ្វះជាតិអីបាទអញ្ចឹងបានថាអ្វីអ្វីក៏ដោយគឺមានកម្រិតរបស់វាបើសិនជាខ្វះក៏មានបញ្ហាលើសក៏មានបញ្ហាប៉ុន្តែបញ្ហាខ្លះបើសិនជាវីតាមីនមួយចំនួនបើសិនជាខ្វះវាមិនសូវជាប៉ះពាល់ទេណាប៉ុន្តែផ្ទុយទៅវិញជាតិដែកគឺថាសំខាន់មែនតើបើសិនជាអត់មាននៅក្នុងកម្រិតមួយដែលគេថារាងកាយរបស់យើងត្រូវតម្រូវការបើសិនជាលើសគួរមិនល្អខ្វះគួរមិនល្អដូច្នេះខ្ញុំចាប់ផ្ដើមជាចាប់ផ្ដើមនេះខ្ញុំនឹងចាប់ផ្ដើមលើកចេញជា2ចំណែកទី1គឺបើសិនជាលើសបើសិនជាខ្វះខ្ញុំចង់និយាយអំពីខ្វះទៅមុនចឹងណាបើសិនជាខ្វះតើវានឹងធ្វើអ្វីធ្វើឲ្យរាងកាយរបស់យើងនឹងមានបញ្ហាអ្វីកើតឡើងបាទអញ្ចឹងទី1ខ្ញុំនិយាយអំពីខ្វះមុនសិនក្នុងរាងកាយរបស់យើងដូចខ្ញុំបានរៃរ៉ាំមិញជាការបើកបង្ហាញបត់បង្ហាញដំបងមិញអញ្ចឹងបើសិនជារាងកាយរបស់យើងខ្វះជាតិដែកគឺថាធ្វើឲ្យរាងកាយរបស់យើងនឹងខ្វះឈាមកាលណាយើងខ្វះជាតិដែកធ្វើឲ្យរាងកាយយើងនឹងខ្វះឈាមហើយកាលណាដែលខ្វះឈាមគឺធ្វើឲ្យមានបញ្ហាជាច្រើននៅក្នុងរាងកាយរបស់យើងហ្នឹងវានឹងប៉ះពាល់ជាច្រើនគ្រប់ស្ថាប័នទាំងអស់បើសិនជាយើងខ្វះឈាមខ្វះជាតិដែកធ្វើឲ្យយើងខ្វះឈាមហើយកាលណាដែលធ្វើឲ្យខ្វះឈាមហើយអ្នកដែលប្រឈមនឹងការខ្វះហ្នឹងទៀតខ្ញុំនឹងនិយាយជាបន្តទៀតណាបើសិនជាឥឡូវហ្នឹងយើងនិយាយបើសិនជាយើងខ្វះជាតិដែកហ្នឹងធ្វើឲ្យយើងខ្វះរាងកាយរបស់យើងមិនអាចបង្កើតឈាមបានគ្រប់កាលណាយើងបង្កើតឈាមអត់បានគ្រប់ធ្វើរាងកាយរបស់យើងហ្នឹងខ្វះឈាមវាប៉ះពាល់ទី1គឺថាទៅដល់ខួរក្បាលរបស់យើងយើងដឹងហើយតួនាទីឈាមគឺមានតួនាទីសម្រាប់ពំយកនៅអុកស៊ីសែនដើម្បីយកមកចិញ្ចឹមនៅខួរក្បាលបើសិនជាយើងខ្វះឈាមធ្វើឲ្យខួរក្បាលរបស់យើងហ្នឹងវាអត់គ្រប់អុកស៊ីសែនអញ្ចឹងធ្វើឲ្យយើងហ្នឹងគឺថាធីងធូងវិលមុខអត់មានសុខភាពល្អទេអាហ្នឹងទី1គឺខួរក្បាលហើយបើសិនជាខ្វះឈាមមួយទៀតបើសិនជានេះវាធ្វើឲ្យយើងប៉ះពាល់ទៅដល់បេះដូងកាលណាឈាមយើងអត់គ្រប់យើងខ្វះជាតិដែកធ្វើឲ្យយើងខ្វះឈាមខ្វះឈាមកាលណាឈាមយើងអត់គ្រប់ក្បាលខួរក្បាលយើងអត់មានអុកស៊ីសែនគ្រប់បេះដូងអូតូម៉ាទិកនឹងខំច្បាច់ខ្លាំងមែនតើដើម្បីបញ្ជូនឈាមដើម្បីឲ្យគ្រប់និយាយទៅគឺថាបេះដូងគឺថាប្រើគឺថាឡើងចុះច្រើនឬតិចហ្នឹងគឺអាស្រ័យទៅដោយបរិមាណឈាមក្នុងខ្លួនរបស់យើងហ្នឹងគឺថាបេះដូងមានតួនាទីគឺស្ទប់ឈាមដើម្បីស្រោចស្រពពេញរាងកាយរបស់យើងកាលណាបើយើងខ្វះឈាមធ្វើឲ្យបេះដូងយើងខំច្បាច់ដើម្បីស្ទប់នៅឈាមឲ្យគ្រប់ដល់កាលណាច្បាច់យូរទៅធ្វើឲ្យបេះដូងរបស់យើងហ្នឹងក្លាយទៅជាគេហៅថាជំងឺខ្សោយបេះដូងបាទដោយសារបេះដូងរបស់យើងនឹងខំច្បាច់ច្រើនពេកទៅធ្វើឲ្យបេះដូងរីកគេហៅបេះដូងរីកណាធ្វើការហួសកំណត់បាទអាហ្នឹងទៅប៉ះពាល់ទៅដល់រឿងបេះដូងហើយមួយទៀតទៅដល់ក្លៀនរបស់យើងហ្នឹងកាលណាដែលយើងខ្វះជាតិដែកធ្វើឲ្យយើងខ្វះឈាមហ្នឹងធ្វើឲ្យឈាមទៅស្រោចស្រពនៅក្នុងក្លៀនរបស់យើងហ្នឹងក៏អត់គ្រប់ដែរអាហ្នឹងក៏ធ្វើឲ្យយើងមានបញ្ហាខ្សោយក្លៀនខូចក្លៀនគឺក៏ដោយសារខ្វះជាតិដែកនឹងដែរដូច្នេះករណីបើនិយាយពីផលប៉ះពាល់វិញគឺថាគឺច្រើនផ្នែកណានិយាយរួមទៅបើសិនយើងខ្វះឈាមហ្នឹងបាទអាហ្នឹងការខ្វះឈាមចំពោះដែលនេះហ្នឹងប៉ុន្តែភាគច្រើនតើអ្នកណាដែលប្រឈមនឹងការខ្វះឈាមនឹងច្រើនជាងគេត
ើនវ័យមួយណាដែលខ្វះឈាមច្រើនជាងគេគឺភាគច្រើនគឺស្ថិតនៅលើកុមារតូចតូចទីមួយកុមារតូចតូចដែលទើបនឹងនៅអាយុក្មេងហើយជាមួយស្ត្រីដែលមានផ្ទៃពោះជាមួយនឹងស្ត្រីដែលកុមារដែលកំពុងតែធំពេញវ័យកំពុងធំពេញវ័យដែលគេហៅថាវ័យពេញវ័យវ័យ14 15 16ហ្នឹងគឺថាវ័យដែលចាប់ផ្ដើមគេហៅថាពេញរូបពេញរាងគឺរាងកាយហ្នឹងយើងត្រូវការឈាមច្រើនបាទត្រូវការឈាមច្រើនយើងត្រូវការបានន័យថាយើងត្រូវការទៀមទាឲ្យគ្រប់គ្រាន់ទៅជាតិដែកអញ្ចឹងវាមាន3ផ្នែកហ្នឹងទី1គឺថាទារកដែលទឹមនឹងកើតឡើងហ្នឹងគឺដោយសារពុកម្ដាយម្ដាយដែលពោពោះហ្នឹងខ្វះនៅជាតិដែកតាំងពីនៅក្នុងផ្ទៃពោះដូច្នេះធ្វើឲ្យទារកហ្នឹងអត់គ្រប់ជាតិដែកនៅក្នុងតាំងពីក្នុងផ្ទៃពោះមកទី2ពេលដែលគាត់សម្រាលកូនហើយហ្នឹងក៏ចឹងដែរទារកហ្នឹងនៅតូចឪពុកម្ដាយជួនកាលទៅមិនបានផ្ដល់នៅចំណីអាហារគ្រប់គ្រាន់ធ្វើឲ្យខ្វះជាតិដែកទារកហ្នឹងខ្វះជាតិដែកក៏ធ្វើឲ្យទារកហ្នឹងខ្វះឈាមដែរដូច្នេះក៏ជារឿងមួយដែរហើយចំពោះស្ត្រីដែលទើបនឹងពេញវ័យក្មេងប្រុសមិនជាសូវច្បាស់ពណ៌ខ្លាំងទេប៉ុន្តែចំពោះក្មេងស្រីពីអាយុ13 14 15ឆ្នាំហ្នឹងជាវ័យដែលកំពុងតែចាប់ផ្ដើមមានគេថាមានរដូវលើកដំបូងអញ្ចឹងរាងកាយគឺត្រូវការច្រើនណាស់ជាតិដែកដើម្បីបង្កើតនៅក្របឈាមដើម្បីបំពេញនៅការដែលឈាមដែលបាត់នៅតាមរដូវហ្នឹងណាដូច្នេះអ្នកដែលខ្វះហ្នឹងគឺថាលើក្មេងជំទង់ហើយមួយទៀតគឺស្ត្រីដែលកំពុងតែស្ត្រីដែលកំពុងតែមានរដូវដែលអ្នកខ្លះគឺថារដូវមិនទៀងឬក៏ថារដូវចុះមកធ្លាក់មកច្រើនពេកអញ្ចឹងធ្វើឲ្យបាត់ក្របឈាមបាត់ក្របឈាមហ្នឹងរាងកាយយើងហ្នឹងត្រូវការបំពេញនៅក្របឈាមហើយដើម្បីបំពេញនៅក្របឈាមបានលុះត្រាតែយើងហ្នឹងមានជាតិដែកគ្រប់គ្រាន់ដើម្បីបង្កើតនៅក្របឈាមបាទដើម្បីបំពេញនៅក្របឈាមហ្នឹងហ្នឹងហើយអាហ្នឹងចំពោះនេះហ្នឹងហើយមួយទៀតចំពោះដែលមានជំងឺដូចថាគេហៅថារ៉ាំរ៉ៃនៅក្នុងរាងកាយរបស់យើងដូចជាអ្នកដែលឈឺក្រពះឬលៀកក្រពះដែលហូរឈាមនៅក្នុងអាផ្លូវរំលាយអាហារនឹងរ៉ាំរ៉ៃក៏ធ្វើឲ្យបាត់ឈាមនៅតាមនេះហ្នឹងក៏មានការត្រូវការរាងកាយយើងក៏ត្រូវការជាតិដែកដើម្បីបំពេញឈាមដែលបាត់នឹងឡើងវិញដែរដូច្នេះវិញអ្នកទាំងអស់នឹងហើយដែលជាអ្នកដែលប្រឈមនឹងការខ្វះជាតិដែកហ្នឹងបាទនឹងចំពោះការខ្វះជាតិដែកណាបាទហើយមួយទៀតយើងនិយាយចំពោះអ្នកដែលលើសជាតិដែកម្ដងឥឡូវហ្នឹងអមិញខ្ញុំបានអធិប្បាយចំពោះអ្នកដែលខ្វះជាតិដែកដែលត្រូវការជាតិដែកហើយឥឡូវខ្ញុំចង់និយាយអំពីអ្នកដែលលើសជាតិដែកហេតុអីបានជាលើសជាតិដែកហើយបើលើសជាតិដែកហ្នឹងតើនឹងមានអ្វីកើតឡើងអ្នកដែលលើសជាតិដែកភាគច្រើនវាមានមូលហេតុ2យ៉ាងដែលសំខាន់គឺទី1គឺថាដោយសារគឺពូជអម្បោពូជអម្បោហ្នឹងគេថាតពូជតពងពីជីដូនជីតាគឺថានេះជា Zen ណា Genetic ណាបាទពេលដែលយើងកើតមកជុំកាលលើរាងកាយយើងអត់ដឹងទេដោយសារពូជអម្បោហ្នឹងគឺថាធ្វើឲ្យពេលដែលយើងកើតឡើងមកហ្នឹងគឺផ្លូវដង្ហើមផ្លូវអាហាររបស់យើងហ្នឹងគឺថាធ្វើការស្រូបយកវីតាមីនជាតិដែកហ្នឹងអត់ប្រក្រតីអាហ្នឹងគឺដោយសារដឹងឲ្យជាតិដែកចូលទៅក្នុងខ្លួនយើងបានតាមរយៈចំណីអាហារចូលទៅពីមាត់ចូលទៅក្នុងក្រពះពោះវៀនតូចជាមួយនឹងពោះវៀនធំប៉ុន្តែកន្លែងដែលស្រូបច្រើនជាងគេបំផុតគឺនៅពោះវៀនតូចយើងពោះហ៊ុនណា
ហ៊ុនខ្ចីយើងណាបាទពូវៀនតូចអាហ្នឹងគេហៅពូវៀនតូចហ្នឹងដូច្នេះអ្នកដែលមានគេហៅថាតំណពូជពីដូនធីតាមកគឺពូជធ្លាប់ថាលើសចិត្តដៃហ្នឹងគឺថាងាយនឹងលើសចិត្តដៃដោយសារការមិនប្រកដីនៃការស្រូបយកចិត្តដៃច្រើនហួសប្រមាណធម្មតារាងកាយរបស់យើងត្រូវការចិត្តដៃហ្នឹងគឺថាមានកំណត់មួយគឺថាមកគ្រប់ល្មមមកប្រើប្រាស់ក្នុងមួយថ្ងៃមួយថ្ងៃហ្នឹងហើយបើសិនជារាងកាយរបស់មនុស្សយើងបើសិនជាធម្មតាគឺថាស្រូបគេរាងកាយគេហ្នឹងស្រូបយកតែចំនួនប្រមាណមួយមកល្មមប្រើក្នុងមួយថ្ងៃហ្នឹងហើយសល់ប្រមាណគឺថាអូតូម៉ាទិកគេអត់ស្រូបពូវៀនរបស់គេហ្នឹងក្កែបរបស់គេហ្នឹងអត់ស្រូបថែមទេផ្ទុយទៅវិញអ្នកដែលមានគេហៅថាមានពូជអម្បោដែលធ្លាប់ជាដូនជីតាមកគេមានពូជមកហ្នឹងធ្វើឲ្យអាផ្លូវដង្ហើមអស់ផ្លូវអាហារហ្នឹងស្រូបជាតិដែកហ្នឹងច្រើនលើសប្រក្រតីហ្នឹងហើយដែលជាមូលហេតុធ្វើឲ្យលើសជាតិដែកហ្នឹងនៅមនុស្សមួយចំនួនហ្នឹងមូលហេតុដោយសារពូជអម្បោណាហើយការលើសជាតិដែកមួយទៀតគឺដោយសារការប្រើប្រាស់ម្ហូបអាហារឬក៏ថ្នាំដែលយើងប្រើប្រាស់សប្តាហ៍ថ្ងៃហ្នឹងអត់ត្រូវតាមវេជ្ជបណ្ឌិតបញ្ជាវេជ្ជបញ្ជាហ្នឹងគឺថាធ្វើឲ្យក៏ជាមូលហេតុដែលធ្វើឲ្យលើសជាតិដែកហ្នឹងលើសជាតិដែកហ្នឹងគឺដោយសារមូលហេតុរយៈចំណីអាហារដូចជាអ្នកខ្លះបរិភោគនៅគេថាសាច់ក្រហមច្រើនឬក៏បន្លែប្រភេទបន្លែដែលមានច្រើនជាតិដែកហ្នឹងជាប្រចាំជាច្រើនដដែលទៅគឺធ្វើឲ្យជាតិដែកហ្នឹងគឺថាវាច្រើនលើសគូងាយនឹងធ្វើឲ្យលើសជាតិដែកដែរបាទហើយយើងត្រូវចាំថាជាតិដែកកាន់តែចូលទៅក្នុងខ្លួនយើងគឺថារាងកាយរបស់យើងមិនអាចបញ្ចេញចេញមកក្រៅវិញបានទេគឺថាត្រូវតែនៅក្នុងខ្លួនយើងហ្នឹងណាបើសិនជាវាចំនួននឹងវាច្រើនទៅតើវានឹងមានអ្វីកើតឡើងដូច្នេះចម្លើយនៅពេលនេះកាលណាដែលយើងលើសជាតិដែកធម្មតាជាតិដែកខ្ញុំគ្រាន់តែចង់បញ្ជាក់ប្រាប់ឲ្យបងប្អូនយល់ឲ្យដឹងថាតាមពិតទៅបងប្អូនគ្រាន់តែស្ដាប់ទៅជាតិដែកក្នុងមនុស្សយើងបើសិនជាមនុស្សពេញវ័យមនុស្សប្រុសត្រូវការពី70ទៅ175ក្រាមបាទអាហ្នឹងក្នុងរាងកាយរបស់យើងធម្មតាណាបើសិនជាយើងពិនិត្យឈាមបរិមាណជាតិដែករបស់យើងក្នុងសរីរាង្គយើងហ្នឹងបើមនុស្សពេញវ័យមនុស្សប្រុសពី70ទៅ175មីលីក្រាមក្នុង1លីត្រឈាមរបស់យើងហ្នឹងបាទបើសិនជាយើងមានលើសពីហ្នឹងបានន័យថាយើងលើសជាតិដែកណាណាបាទអាហ្នឹងចំពោះបុរសចំពោះស្ត្រីគឺមានជាតិដែកតែ50ទៅ150 150ក្រាមទេក្នុងមួយថ្ងៃក្នុងសរីរាង្គរបស់ស្ត្រីពី50ទៅ170 150មីលីក្រាមក្នុង1លីត្រឈាមបាទហើយចំពោះកុមារវិញគឺត្រឹមតែ50ទៅ120មីលីក្រាមក្នុង1លីត្រឈាមហ្នឹងបើសិនជាតិចជាងហ្នឹងគឺខ្វះបើសិនជាលើសពីហ្នឹងគឺលើសហើយដូច្នេះគ្រាន់តែចំនួនហ្នឹងគ្រាន់តែខ្ញុំនិយាយឲ្យបងប្អូនដឹងទេគ្រាន់តែចាំសាសាទេបន្តិចទៅដាក់ក្នុងខួរក្បាលច្រើននាំទៅប្រវត្តិយើងចាំហ្នឹងអាហ្នឹងជាការងាររបស់វិជ្ជាបណ្ឌិតឬក៏បើសិនជានៅស្រុកខ្មែរកាលណាដែលយើងទៅពិនិត្យឈាមពិនិត្យអីគួរគេឲ្យក្រដាស់ពិនិត្យឈាមហ្នឹងមកយើងដែរដូច្នេះយ៉ាងហោចណាស់គួរបើយើងបានយល់ថាអូតើជាតិដែករបស់ខ្លួនសរីរាង្គរបស់យើងហ្នឹងវានៅចំនួនធម្មតាឬក៏មិនធម្មតាគឺយើងក៏អាចយល់តាមរយៈដែលខ្ញុំបកស្រាយប្រាប់អញ្ចឹងដែរណាបាទអូខេដូចអាហ្នឹងគឺថាចំនួនបរិមាណជាតិដែកបើសិនជាលើសពីហ្នឹងគឺថាយើងលើសជាតិដែកហើយហើយតើនឹងមានអ្វីកើតឡើងបើសិនជាយើងលើសជាតិដែកផ
ធម្មតារាងកាយយើងមិនអាចបញ្ចេញចេញមកក្រៅបានទេជាតិដែកដូច្នេះបើសិនជាយើងមានជាតិដែកនឹងលើសបរិមាណដែលខ្លួនយើងត្រូវការនឹងខ្លួនយើងនឹងមិនអាចបញ្ចេញមកក្រៅខ្លួនយើងនឹងយកទៅទុកនៅទី1គឺនៅថ្លើមនៅថ្លើមរបស់យើងហ្នឹងវាជាតិដែកហ្នឹងនឹងទៅកផ្ដុំនៅនឹងថ្លើមរបស់យើងការណាដែលទៅកនៅថ្លើមរបស់យើងហ្នឹងធ្វើឲ្យប៉ះពាល់ទៅដល់កោសិកាថ្លើមរបស់យើងបាទធ្វើឲ្យកោសិកាថ្លើមរបស់យើងហ្នឹងយើងអាចវាអាចคลายទៅជាក្រឹមថ្លើមឬក៏คลายទៅជាមហារីកថ្លើមអាហ្នឹងជារឿងមួយដែលគ្រោះថ្នាក់ឲ្យបងប្អូនមួយចំនួនអត់បានចាប់អារម្មណ៍អំពីបញ្ហាលើសជាតិដែកហ្នឹងគឺថាគ្រោះថ្នាក់ខ្លាំងមែនទែនជាពិសេសគឺអ្នកដែលប្រើផឹកស្រាជាប្រចាំអ្នកដែលផឹកស្រាច្រើនដែលគេថាសង្វឹងខួបផឹកស្រាដែលលើសកំណត់ហ្នឹងគឺថាធ្វើឲ្យជាតិដែកហ្នឹងគឺលើសហើយជាតិដែកលើសហ្នឹងគឺទៅប្រមូលផ្ដុំនៅកោសិកាថ្លើមរបស់យើងហ្នឹងកាលណានៅប្រមូលនៅថ្លើមហ្នឹងធ្វើឲ្យកោសិកាថ្លើមរបស់យើងហ្នឹងវាខូចហើយហ្នឹងហើយដូច្នេះទី1គឺនៅថ្លើមទី2អញ្ចឹងបានមួយទៀតគឺថានៅនឹងលំពេងរបស់យើងអង់គ្លេសគេហៅ pancreas លំពេងហ្នឹងហើយដែលមានតួនាទីលំពេងតួនាទីលំពេងហ្នឹងគឺសំខាន់មែនទែនសម្រាប់រាងកាយរបស់យើងហ្នឹងសម្រាប់បង្កើន insulin បង្កើនអង់ស៊ីមសម្រាប់រំលាយអាហារឬក៏សម្រួលនៅអង្គបួនយើងផ្សេងៗហ្នឹងដូច្នេះបើសិនយើងលើសជាតិដែកខ្លាំងធ្វើឲ្យជាតិដែកហ្នឹងនឹងទៅប្រមូលផ្ដុំនៅ pancreas នៅលំពេងរបស់យើងហ្នឹងកាលណាទៅផ្ដុំនៅលំពេងច្រើនធ្វើឲ្យលំពេងហ្នឹងចុះខ្សោយកាលណាចុះខ្សោយគឺតួនាទីលំពេងគឺសម្រាប់សំខាន់បំផុតគឺថាបង្កើន insulin សម្រាប់បំបែកជាតិស្ករពេលដែលយើងញ៉ាំស្ករចូលទៅក្នុងសរីរាង្គហ្នឹងគឺតួនាទី pancreas ហ្នឹងគឺថាបង្កើន insulin ហ្នឹងដើម្បីបំបែកជាតិស្ករហ្នឹងឲ្យវាទៅតូចៗទៅដើម្បីយកទៅចិញ្ចឹមសរីរាង្គអញ្ចឹងបើសិនជាជាតិដែកនឹងវាច្រើននៅលំពេងហ្នឹងធ្វើឲ្យចុះតួនាទីហ្នឹងធ្វើឲ្យអ្នកជំងឺហ្នឹងនឹងคลายទៅជាជំងឺទឹកនោមផ្អែមនៅថ្ងៃក្រោយបាទនៅពេលដែលលំពេងរបស់យើងចុះខ្សោយបាទនឹងតាក់ទងទៅនឹងលំពេងហើយជាមួយនឹងកលៀនវាអាចធ្វើឲ្យកលៀនរបស់យើងហ្នឹងប៉ះពាល់ទៅដល់កលៀនទៀតកាលណាជាតិដែកយើងច្រើនហ្នឹងក៏ទៅផ្ដុំនឹងកលៀនក៏ធ្វើឲ្យបញ្ហាកលៀនចុះខ្សោយហើយមួយទៀតជាតិដែកកាលណាដែលវាច្រើនលើសប្រក្តីដែលយូរអង្វែងទៅធ្វើឲ្យបេះដូងរបស់យើងហ្នឹងបញ្ហានឹងបេះដូងទៀតដូច្នេះទី1គឺថ្លើមទី2លំពេងទី3កលៀនទី4គឺបេះដូងដូច្នេះសុទ្ធតែស្ថាប័នដែលសំខាន់ខ្លាំងណាស់សម្រាប់រាងកាយរបស់យើងប៉ុន្តែត្រូវជាតិដែកទៅប្រមូលផ្ដុំនៅហ្នឹងបើសិនតើមានហេតុអីមានផលវិបាកអីកើតឡើងបើសិនជាតិដែកខ្ពស់ហើយធ្វើឲ្យបេះដូងយើងយ៉ាងម៉េចដែរទី1ធ្វើឲ្យបេះដូងរបស់យើងហ្នឹងដើរខុសចង្វាក់កាលណាជាតិដែកយើងឡើងខ្ពស់លើសពីប្រក្តីធ្វើឲ្យបេះដូងដើរខុសចង្វាក់ទី2ធ្វើឲ្យចរន្តឈាមបេះដូងរបស់យើងហ្នឹងគឺថាចរន្តឈាមហ្នឹងចលនាឈាមហ្នឹងគឺខុសប្រក្តីហើយធ្វើឲ្យឈាមរត់អត់ល្អទេនៅក្នុងសរសៃឈាមរបស់យើងហ្នឹងជាបញ្ហាមួយដែលធ្វើឲ្យបេះដូងរបស់យើងហ្នឹងគឺពិបាកមែនទែនកាលណាចលនាឈាមមិនបានប្រក្តីគឺថាពិបាកនឹងធ្វើចលនាឈាមហ្នឹងធ្វើឲ្យបេះដូងយើងខំច្បាច់ខ្លាំងមែនទែនដល់ដំណាក់កាលមួយអញ្ចឹងបានសំណួរបងប្អូនដែលសួរក្នុងសប្តាហ៍មុនបញ្ហាដែលថាតើចិត្តដៃនេះនឹងវាប៉ះពាល់អីហ្នឹងគឺបេះដូងដែលធ្វើឲ្យអាចធ្វើឲ្យកាំងបេះដូងយើងកាំងបើសិនជាចិត្តដៃនឹងវាឡើងខ្ពស់ហើយយើងអត់បានទៅ
រកវិជ្ជាមន្តដើម្បីធ្វើការព្យាបាលហ្នឹងគឺថាមានគ្រោះថ្នាក់ដល់អាយុជីវិតណាបាទអាហ្នឹងចំពោះការលើសជាដែកបាទសូមអរគុណបាទអរគុណឥឡូវចូលសំណួរទី3តើធ្វើដូចម្តេចទៅដឹងថាយើងមានជំងឺនេះបាទដើម្បីឲ្យដឹងថាយើងមានជំងឺខ្វះជាតិដែកឬក៏លើសជាតិដែកអាហ្នឹងយើងចែកចេញជា2ទៅណាព្រោះនេះយើងហៅពីប្រធានបំនេះ2 in 1ណាឥឡូវខ្ញុំនិយាយអំពីថាដើម្បីឲ្យដឹងថាតើធ្វើម៉េចដើម្បីយើងដឹងថាយើងខ្វះជាតិដែកខ្វះជាតិដែកធម្មតាបើសិនជាដល់ដំណាក់កាលមួយដែលយើងឃើញចេញនៅអាការៈនៅលើសរីរាង្គយើងអាហ្នឹងគេហៅថាគាត់ជាដំណាក់កាលមួយគេហៅ late បន្តិចដែរហើយតើតែចេញរោគសញ្ញាហើយបានយើងឃើញបានន័យថារាងកាយរបស់យើងបានប៉ះពាល់ទៅហើយទី1ធ្វើឲ្យរាងកាយរបស់យើងនឹងស្លេកស្លាំងបើនិយាយពីកុមារវិញខ្ញុំនិយាយពីកុមារសិនណាកុមារតូចតូចកុមារតូចតូចហ្នឹងគឺថាពេលដែលនៅនេះហ្នឹងយើងឃើញក្មេងហ្នឹងគឺថាស្លេកស្លាំងការហូបចុកអីហ្នឹងគឺថាអត់មានអារម្មណ៍ដើម្បីហូបចុកទេគឺពិបាកនឹងការឲ្យចំណីអាហារញ៉ាំហ្នឹងគឺក្មេងហ្នឹងគឺខ្ជិលនឹងពិសាចំណីអាហារហ្នឹងអានឹងហើយបើសិនយើងមើលនៅលើមុខនោះគឺទីមួយគឺស្លេកស្លាំងគឺខ្វះឈាមហើយបើសិនជាឪពុកម្ដាយយើងចង់ដឹងថាតើកូនយើងមានខ្វះជាតិដែកមានខ្វះឈាមឬក៏អត់ណាការៈដែលនិយាយទៅពីរហ្នឹងវាចូលគ្នាខ្វះជាតិដែកបានន័យថាខ្វះឈាមព្រោះជាតិដែកជាអ្នកបង្កើតឈាមកាលណាយើងអត់មានជាតិដែកបានន័យថាយើងឈាមយើងអត់គ្រប់ដូច្នេះដើម្បីមាតាបិតាដើម្បីចង់ដឹងថាតើកូនយើងគ្រប់មានជំងឺបញ្ហាខ្វះឈាមយើងអាចពិនិត្យដល់ខ្លួនយើងបានតាមរយៈដែលយើងទាញសបកភ្នែកក្មេងហ្នឹងខាងក្រោមហ្នឹងយើងមើលអាភ្នែកខាងក្នុងណាបើសិនជាក្មេងហ្នឹងយើងមើលទៅឃើញវាបើសិនជាក្មេងធម្មតាយើងឃើញក្រហមផ្កាឈូកអាហ្នឹងបានន័យថាក្មេងហ្នឹងអត់ខ្វះជាតិអត់ខ្វះឈាមទេអត់ខ្វះជាតិដែកហ្នឹងប៉ុន្តែបើសិនជាកុមារដែលយើងឆែកមើលទៅឃើញស្លេតស្លេកអាហ្នឹងជារោគសញ្ញាមួយថាក្មេងហ្នឹងខ្វះឈាមហើយខ្វះឈាមហ្នឹងវាអាចគឺដោយសារបញ្ហាខ្វះជាតិដែកហ្នឹងវាមានមូលហេតុមួយទៀតដល់ខ្វះឈាមហ្នឹងវាអាចក៏បណ្ដាលមកពីគេហៅថាខួរឆ្អឹងរបស់យើងឬក៏វាមានបញ្ហាមហារីកក្រពះឈាមអាហ្នឹងក៏ជាមូលហេតុមួយដែរណាប៉ុន្តែជាធម្មតាជាទូទៅនៅក្នុងប្រធានបទនេះយើងនិយាយអំពីការដែលខ្វះជាតិដែកខ្វះជាតិដែកធ្វើឲ្យខ្វះឈាមហ្នឹងគឺតាមរយៈហ្នឹងហើយយើងមើលបាតដៃរបស់ក្មេងស្លេកស្លាំងវាអត់មាននេះណាអត់មានឈាមនៅលើបាតដៃហ្នឹងបាទបើសិនយើងធម្មតាយើងឃើញបាតដៃយើងវាមានក្រហមណាហ្នឹងហើយបាទហើយតាមកញ្ចក់តាមអីយើងហ្នឹងឃើញវាមានពណ៌ផ្កាឈូកអញ្ចឹងទៅហើយបើសិនជាខ្វះឈាមមើលទៅឃើញថាស្លេកសរលៀបតស្លេកស្លាំងណាបាទយើងដឹងស្រាប់ហើយស្លេកស្លាំងការៈយ៉ាងម៉េចហើយធ្វើឲ្យកុមារហ្នឹងអត់ចង់ញ៉ាំចំណីអាហារទេដោយសារអីកាលណាដែលយើងខ្វះជាតិដែកធ្វើឲ្យរាងកាយរបស់យើងអង់ស៊ីមនៅក្នុងចេញពីលំពេងរបស់យើងហ្នឹងក៏វាអត់មានបង្កើតនៅអង់ស៊ីមគ្រប់គ្រាន់គឺថាធ្វើឲ្យក្មេងហ្នឹងអត់មានចង់ទេហើយបើស្អីយើងចាំឲ្យក្មេងលៀនដណ្ដាប់យើងឆែកមើលដណ្ដាប់របស់ក្មេងហ្នឹងយើងនឹងឃើញធម្មតាដណ្ដាប់នៅយើងហ្នឹងវាមានចិច្ចគេហៅថាមានបលានៅលើដណ្ដាប់ណាបលាហ្នឹងហើយដែលជាតួនាទីសម្រាប់ដឹងនៅរសជាតិដើម្បីឲ្យក្មេងឬក៏យើងមនុស្សចាស់ក៏ចឹងដែរត្រូវតែមានកលាហ្នឹងដើម្បីទទួលនៅចំណីអាហារទៅយើងដឹងរសជាតិណាផ្ទុយទៅវិញបើសិនជាក្មេងខ្វះជាតិដែកធ្វើឲ្យដណ្ដាប់ហ្នឹងគឺថាលោងព្រិលដណ្ដាប់ណា
អូចាចានឹងលោងទៅវិញបាទវាលោងវាអត់មានវាអត់មានអាកាឡាចុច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 នៅលើនឹងទេបាទដែលចាប់អារម្មណ៍ដាក់មកយើងនឹងឆ្លុះចောက်មើលទៅវាមានអាក្របតិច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 ហ្នឹងអានឹងគឺល្អសម្រាប់ទទួលនៅធ្វើឲ្យបញ្ចេញអង់ស៊ីមបញ្ចេញទឹកកពេញទៅមាត់យើងនឹងដើម្បីឲ្យយើងទទួលនៅរសជាតិនៃចំណីអាហារធ្វើឲ្យយើងចង់ញ៉ាំផ្ទុយទៅវិញពេលដែលក្មេងខ្វះជាតិដែកហ្នឹងធ្វើឲ្យអណ្ដាតហ្នឹងគឺថាគ្នាហ្នឹងគឺខ្វះអត់មានកលានឹងទេហើយស្លេកស្លាំងហើយគឺអត់ចង់ញ៉ាំចំណីអាហារអីទេហើយនឹងងាយនឹងរលាកទៀតលើអណ្ដាតហ្នឹងចំការទៅឃើញដូចចេញលាវដូចជាផែនទីអញ្ចឹងអរលឿនដោយថានិយាយរំទៅវារបកអស់ដោយសារខ្វះនៅកោសិកាឈាមហ្នឹងខ្វះជាតិដែកហ្នឹងព្រោះអីចេញកាលៈហ្នឹងដូច្នេះបងប្អូនជាមន្តាបិតាបើសិនជាឃើញកូនយើងអញ្ចឹងទី1យើងត្រូវចាប់អារម្មណ៍បើសិនជាក្មេងហ្នឹងគឺថាមិនសូវល្វះល្វីមិនក្មេងកាលណាដែលខ្វះឈាមធ្វើឲ្យរាងកាយរបស់កុមារហ្នឹងគឺអត់មានកម្លាំងទេអត់មានកម្លាំងគឺដាក់នៅកន្លែងណាអង្គុយនៅកន្លែងហ្នឹងឬក៏ធ្វើការវាទុយមួយទុយមួយអញ្ចឹងអត់មានរបៀបដូចថាលះលហ៊ុនដូចគេដូចឯងដោយសារអីដោយសារគ្នាខ្វះឈាមខ្វះឈាមក្នុងរាងកាយហ្នឹងគឺអត់មានកម្លាំងទេទោះបីយើងមនុស្សចាស់ក៏ដូចគ្នាកូនក្មេងក៏ដូចគ្នាដែរដូច្នេះការបំលាស់ទីរបស់ក្មេងហ្នឹងក៏មិនសូវជានេះដើរអីមួយមួយទុយមួយទុយមួយអញ្ចឹងអាហ្នឹងហើយយើងគួរតែនាំកូនយើងទៅជួបវេជ្ជបណ្ឌិតដើម្បីពិនិត្យមើលតើកូនយើងហ្នឹងវាខ្វះជីវជាតិអីខ្វះខ្វះឈាមឬក៏យ៉ាងម៉េចអញ្ចឹងយើងត្រូវពិគ្រោះជាមួយនឹងវេជ្ជបណ្ឌិតអាហ្នឹងចំពោះកុមារតូចៗណាបាទហើយចំពោះដែលស្ត្រីដែលក្មេងដែលទុបតែក្មេងចំនួននេះប្រហែលជាអាយុ10ឆ្នាំមកដល់10ឆ្នាំហ្នឹងគ្នាគេចាប់ផ្ដើមមានរដូវហើយដូច្នេះកាលណាមានរដូវធ្វើឲ្យយើងបាត់ឈាមចេញតាមរយៈបាត់ឈាមហើយធម្មតាយើងកាលណាយើងបាត់ឈាមយើងឈាមយើងត្រូវកកឡើងដើម្បីបំពេញនៅចំនួនប្រមាណឈាមយើងដែលយើងបាត់ហ្នឹងដូច្នេះគឺស្ត្រីកុមារដែលកំពុងទើបតែពេញវ័យហ្នឹងគឺត្រូវការជាតិដែកច្រើនខ្លាំងមែនតើដើម្បីបង្កើតនៅឈាមបំពេញនៅឈាមដែលបាត់តាមរដូវកាលរបស់កុមារហ្នឹងដូច្នេះបើសិនជាកុមារអាយុប៉ុណ្ណឹងគឺមានគេហៅថាមានរោគសញ្ញានៃការខ្វះវិតជាតិដែកហ្នឹងគឺថាច្រើនណាស់ដូច្នេះយើងច្រើនតែឃើញកុមារហ្នឹងច្រើនតែស្លេកស្លាំងឃើញមើលតាមប្រព័ន្ធមាត់អីហ្នឹងស្លេកណាបើសិនយើងឆែកមើលតាមភ្នែកភ្នែកហ្នឹងគឺស្លេកអត់មានគេហៅថាឈាមគ្រប់គ្រាន់ណាអាហ្នឹងហើយជារោគសញ្ញានៃការដែលធ្វើឲ្យខ្វះជាតិដែកខ្វះឈាមហើយក្មេងហ្នឹងកុមារីហ្នឹងគឺថាងាយនឹងគេថាឆាប់ភ័យជាមួយអាបេះដូងហ្នឹងគឺដើរលឿនគឺអាការៈហ្នឹងគឺជាអាការៈមួយដែលថាខ្វះជាតិដែកបើសិនជាឪពុកម្ដាយឃើញកូនយើងជាពិសេសគួរតែចាប់អារម្មណ៍បំផុតហើយខ្ញុំនឹងនិយាយនៅវគ្គដែលថាតើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីការពារហ្នឹងខ្ញុំនឹងប្រាំនៅវគ្គបន្តទៀតណាហ្នឹងគ្រាន់តែខ្ញុំគ្រាន់តែប្រាំនៅអាការៈហ្នឹងទេហើយមួយទៀតឥឡូវយើងនិយាយដល់កុមារីទៅអាយុពេញវ័យហ្នឹងគឺត្រូវការជាតិដែកច្រើនណាបាទទី2ងាយនឹងខ្វះហើយឥឡូវទី3ដល់ស្ត្រីដែលមានផ្ទៃពោះហ្នឹងធម្មតាស្ត្រីដែលមានផ្ទៃពោះត្រូវការជាតិដែកកាន់តែកើនឡើងដូច្នេះជាតិដែកហ្នឹងស្ត្រីកាលណាដែលយើងមានផ្ទៃពោះធម្មតាឈាមរបស់យើងម្នាក់ៗពី4ទៅ5លីត្ររាងកាយរបស់យើងហើយបើស្ត្រីកាលណាដែលស្ត្រីដែលមានផ្ទៃពោះចាប់ដើមមានផ្ទៃពោះគឺស្ត្រីត្រូវការបង្កើតឈាម 50% គុណនឹងបរិមាណឈាមធម្មតារបស់យើងដូច្នេះ
ស្ត្រីនឹងត្រូវបង្កើតឈាមទៅរហូតទៅដល់6លីត្របើសិនជាមានធំទៅដល់7លីត្រនោះដើម្បីចិញ្ចឹមគេថាផ្ទៃគွာនៅក្នុងពោះរបស់យើងហ្នឹងណាដូច្នេះស្ត្រីដែលមានផ្ទៃពោះគឺត្រូវការនៅជាតិដែកនឹងខ្លាំងហើយដូច្នេះងាយនឹងខ្វះជាតិដែកនៅពេលដែលមានផ្ទៃពោះអញ្ចឹងហើយបានជាស្ត្រីដែលចាប់ផ្ដើមមានផ្ទៃពោះហ្នឹងគេមានកម្មវិធីត្រូវបំពេញជាតិដែកជាតិអីហ្នឹងខ្ញុំនឹងនិយាយបន្តទៅទៀតនៅវគ្គក្រោយណាព្រមតែប្រាប់ថាស្ត្រីអ្នកដែលងាយនឹងខ្វះជាតិដែកហ្នឹងគឺស្ត្រីដែលកំពុងមានផ្ទៃពោះហ្នឹងបាទហើយមួយទៀតអឺចំពោះអ្នកដែលមានជំងឺរ៉ាំរ៉ៃក្នុងផ្លូវដង្ហើមផ្លូវអាហាររបស់យើងអញ្ចឹងអឺគូនេះដែរហើយខ្វះជាតិដែកមួយទៀតគឺដោយសារបញ្ហារបួសពេលដែលយើងគ្រោះថ្នាក់ឬក៏អីចឹងធ្វើឲ្យយើងហ្នឹងគូខ្វះជាតិដែកដែរខ្វះឈាមនិយាយរួមទៅគ្រប់មូលហេតុដែលធ្វើឲ្យយើងបាត់ឈាមគឺតម្រូវការខ្លួនយើងត្រូវការជាតិដែកហើយបើស្អីយើងអត់បានបំពេញគ្រប់គឺយើងខ្វះនៅនេះហ្នឹងហើយមួយទៀតអ្នកដែលឧស្សាហ៍ដែលគេថាបរិច្ចាគឈាមអ្នកដែលបរិច្ចាគឈាមឲ្យអ្នកឈឺអញ្ចឹងអ្នកហ្នឹងបើតាមធម្មតាតាមក្បួនវេជ្ជសាស្ត្រគេមានកំណត់មិនមែនដែរយើងចង់បូមឈាមក្នុងមួយខែប្រហែលដងតាមចិត្តយើងគឺអត់ទេណាវាមានរយៈពេលដែលគេឲ្យយើងបូមដែរដូច្នេះអ្នកដែលបរិច្ចាគឈាមជាប្រចាំជាញឹកញយពេកក៏ធ្វើឲ្យយើងហ្នឹងខ្វះជាតិដែកដែរដោយសាររាងកាយយើងស្រូបជាតិដែកគ្រប់អត់គ្រប់ដើម្បីទៅបង្កើតឈាមមកវិញហ្នឹងធ្វើឲ្យយើងខ្វះជាតិដែកនៅពេលហ្នឹងបាទហ្នឹងចំពោះអ្នកដែលខ្វះជាតិដែកហើយសំសួរតិចបាទសំខាន់ដែលយើងត្រូវដឹងខ្លួនយើងថាខ្វះជាតិដែកគឺយើងត្រូវពិនិត្យតបផ្នែកនេះអាខាងក្រោមនេះបាទមើលទៅវាស្លេកគឺមានការខ្វះខាតបាទជាម្លៃទី2មើលបាទដៃបាទស្លេកបាទហើយទី3វាមានពពុះមាត់ស្លេកមានទេពពុះមាត់ស្លេកហ្នឹងហើយហើយជាមួយយើងអាសាឈឺក្បាលវិលមុខឈឺក្បាលវិលមុខធីងធូងហ្នឹងក៏ជាមូលហេតុមួយដែរបាទហ្នឹងក៏ជាមូលហេតុនិយាយរួមទៅមូលហេតុដែលខ្វះជាតិដៃហ្នឹងគឺជារោគសញ្ញានៃការខ្វះឈាមហ្នឹងវាមកជាមួយគ្នាខ្វះជាតិដែកជាមួយខ្វះឈាមគឺវាតែមួយទេខ្វះជាតិដែកធ្វើឲ្យខ្វះឈាមខ្វះឈាមវាចេញរោគសញ្ញាហ្នឹងដូច្នេះរោគសញ្ញាដែលធ្វើឲ្យយើងហ្នឹងធីងធូងបេះដូងដើរលឿនញ័រដៃញ័រជើងលហិតលហៃក្នុងរាងកាយរបស់យើងអាហ្នឹងហើយដែលជារោគសញ្ញាដែលយើងចាប់អារម្មណ៍អំពីការយើងខ្វះឈាមខ្វះជាតិដែកបាទបាទខ្ញុំសូមបញ្ជាក់ដែរត្រង់ថាកាលប្រហែលឆ្នាំមុន70ឆ្នាំមុនខ្ញុំបានទៅលេងស្រុកខ្មែរឃើញក្មេងមួយគាត់មានរដូវហើយក៏ពេញកំមុំណាបាទមានរដូវប៉ុន្តែគាត់បាត់រដូវរាប់ខែហើយគាត់ក៏ស្លេកស្លាំងបបោមាត់ខ្ញុំបាទចាប់អត្តបកភ្នែកគាត់នឹងមើលទៅវាស្លេកដូចគ្នាហើយបាទដៃក៏ស្លេកខ្ញុំកាលហ្នឹងខ្ញុំដាក់ថ្នាំទៅដែរដាក់វីតាមីនហ្នឹងដាក់ទៅក៏គាត់លេបបានអស់ប្រហែលជា10ថ្ងៃក៏គាត់បានមានរដូវមកវិញហើយគាត់បន្តលេបមកកំប៉ុងហ្នឹងខ្ញុំក៏ឲ្យគាត់ទៅគាត់ក៏ខ្ញុំក៏តាមដានសួរតាមគេតាមឯងណាដែលអ្នកដែលស្គាល់ថាក្មេងហ្នឹងវាយ៉ាងម៉េចហើយបាទក៏បានធម្មតាឡើងវិញទៅហើយខ្ញុំក៏ប្រាប់ថាត្រូវញ៉ាំអីឲ្យបានគ្រប់គ្រាន់ផងហើយកុំធ្វើប្រហែលសោះអាហ្នឹងជារឿងមួយដែលអ្នកដែលខ្វះឈាមអានឹងខ្ញុំដឹងតែខ្វះឈាមតែដឹងជាតិដែរជាតិអីបាទបាទអូខេអរគុណច្រើនសូមបន្តបាទអូខេអញ្ចឹងមិញឥឡូវយើងនិយាយអំពីអាការៈនៃការខ្វះជាតិដែរ
ហ្នឹងវាចេញនៅរូបសញ្ញាដូចដែលខ្ញុំបានរៀបរាប់ខាងលើហ្នឹងណាបាទដូច្នេះឥឡូវហ្នឹងយើងនិយាយអំពីរូបសញ្ញាតើធ្វើយ៉ាងម៉េចដើម្បីយើងដឹងថាយើងលើសជាតិដែកបាទមិនយើងនិយាយអំពីខ្វះជាតិដែកឥឡូវហ្នឹងពេលដែលយើងនិយាយអំពីលើសជាតិដែកលើសជាតិដែកហ្នឹងអាការៈដែលធ្វើឲ្យយើងដឹងហ្នឹងគឺថានៅលើស្បែករាងកាយរបស់យើងហ្នឹងគឺថាគឺដូរពណ៌ចេញជាពណ៌គេហៅថាពណ៌ដូចពណ៌ទុំដែកអញ្ចឹងបងនិយាយរួមទៅបើសិនជាយើងមើលទៅបើសិនជាអ្នកដែលមានសម្បល់ខ្មៅគេមានសម្បល់ខ្មៅរបស់គេហ្នឹងខ្មៅស្អែមខ្មៅស្រស់ណាស់ណាបើសិនមនុស្សធម្មតាណាណាប៉ុន្តែអ្នកដែលលើសជាតិដែកធ្វើឲ្យស្បែកកោសិកាស្បែកហ្នឹងលើស្បែកហ្នឹងគឺថាមើលមកគឺថាស្គមដូចស្អាប់ហ្មងបាទបើសិនជាភាសាគេនិយាយថាដូចស្បែកពណ៌ទុំដែកអញ្ចឹងណាលៀបដូចថាវាដូចក្នុងរូបដែលខ្ញុំយើងដាក់ផ្សាយនៅលើនេះអញ្ចឹងគឺថាធ្វើការប្រៀបធៀបរវាងដៃរបស់មនុស្សយើងហ្នឹងកាលណាអ្នកស្បែកបងមនុស្សធម្មតាជាមួយមនុស្សដែលមានបញ្ហាលើសជាតិដែកហ្នឹងគឺក្រំតើមើលមកគឺខុសគ្នាឆ្ងាយគឺថាវាស្អាប់ដោយសារជាតិដែកវាឡើងខ្ពស់ពេកណាវាច្រើនពេកអាហ្នឹងជាអាការៈនេះហ្នឹងហើយរោគសញ្ញាទាំងប្រមាណដែលយើងនិយាយហ្នឹងអាហ្នឹងក្រំតែជាធ្វើឲ្យយើងដឹងថាជាអាការៈដែលធ្វើឲ្យយើងដឹងថាយើងខ្វះជាតិដែកឬក៏លើសជាតិដែកប៉ុន្តែដើម្បីឲ្យដឹងច្បាស់អានេះជារោគសញ្ញានេះយើងគ្រាន់តែដូចថាបើកផ្លូវដើម្បីឲ្យបងប្អូនយល់ពីថាអូយើងប្រហែលជាខ្វះជាតិដែកឬក៏យើងលើសជាតិដែកដើម្បីឲ្យយើងបានទៅជួបវេជ្ជបណ្ឌិតធ្វើការត្រួតពិនិត្យឈាមឆែកមើលឈាមដើម្បីឲ្យដឹងថាតើយើងខ្វះជាតិដែកឬក៏លើសជាតិដែកការពិនិត្យឈាមគឺជាការវិនិច្ឆ័យមួយដែលសុក្រិតហើយវេជ្ជបណ្ឌិតនឹងធ្វើការព្យាបាលទៅតាមមូលហេតុនៃការនេះហ្នឹងណាបាទសូមអរគុណអរគុណច្រើនបាទយ៉ាអូខេបងប្អូនប្រិយមិត្តទាំងអស់គ្នានឹងដាក់សំណួរមកបើសិនជាឆ្ងល់អីខ្ញុំនឹងឆ្លើយនៅអស់សំណួររបស់ខ្ញុំតើវិធីការពាររបៀបណាដើម្បីកុំឲ្យខ្វះជាដែកនិងលើសជាដែកសូមជួយបកស្រាយបាទបាទអូខេអញ្ចឹងបញ្ហាដែលការពារហ្នឹងគឺសំខាន់មែនទែនធម្មតាផ្នែកវេជ្ជសាស្ត្រគេលើកទឹកចិត្តឲ្យបងប្អូនការពារប្រសើរជាងព្យាបាលដូច្នេះការពារហ្នឹងគឺជារឿងមួយដែលយើងគួរតែយកចិត្តទុកដាក់ឲ្យខ្លាំងមែនទែនហើយដើម្បីដឹងថាតើយើងការពាររបៀបម៉េចដើម្បីឲ្យយើងគេចផុតពីបញ្ហាគ្រោះថ្នាក់ហ្នឹងណាតាមពិតទៅការពារហ្នឹងវាងាយទេប៉ុន្តែបើសិនជាបងប្អូនមានចំណេះដឹងផ្នែកការពារហ្នឹងបើសិនជាបងប្អូនបានស្ដាប់នៅក្នុងឃ្លីបហ្នឹងហើយខ្ញុំសូមអរបងប្អូនគួរតែចុច Share មួយទៅដើម្បីចែករំលែកទៅឲ្យបងប្អូនមិត្តជាទីស្រឡាញ់របស់យើងហ្នឹងបានមើលក្នុងករណីហ្នឹងបញ្ហាហ្នឹងដើម្បីជួយចែករំលែកជាពិសេសគឺប្រទេសដែលកំពុងអភិវឌ្ឍគឺថាជួបប្រទេសច្រើនមែនទែនបញ្ហាដែលខ្វះអាហាររូបត្ថម្ភខ្វះជីវជាតិហ្នឹងដូច្នេះនៅស្រុកតាមពិតទៅនៅស្រុកយើងបើតាមតាំងពីជាដូនជីតាខ្ញុំគាត់ធ្លាប់និយាយថាយើងខ្មែរយើងច្រើនតែស្លាប់នៅលើកាតាកំណត់ឆ្នាំឆ្នាំមាននៅជុំវិញខ្លួនយើងប៉ុន្តែយើងអត់ដឹងរបៀបប្រើប្រាស់ធ្វើឲ្យយើងមានជំងឺស្លាប់នៅលើឆ្នាំដើម្បីដូច្នេះសូមបងប្អូនជួយចែករំលែក like share ទាំងអស់គ្នាទៅហើយដើម្បីចែករំលែកឲ្យបងប្អូនយើងបានទស្សនានៅคลิปវីដេអូហ្នឹងហើយមួយទៀតបើសិនជាបងប្អូនជាប់រវល់នៅការងារអីយើងអាចshare ឬក៏send messenger ទៅមិត្តភ័ក្តិទៅដើម្បីចាំទុកក្នុង account ហ្នឹងពេលណាយើងទំនេរយើងអាចបើកចូលមកមើលបានអាហ្នឹងជាបទពិសោធន៍របស់ខ្ញុំណាបើសិនខ្ញុំមើល clip video ណាដែលដូចថាមានសារៈសំខាន់អញ្ចឹងខ្ញុំធ្វើអញ្ចឹង
ជួនកាលយើងរវល់យើងមិនអាចមើលពីដើមដល់ចប់បានយើងហើយស្វាកាលណាយើងចេញជួនកាលទៅយើងចង់មើលវិញយើងមិនដឹងទៅរនៅណាបបាក់រាវអញ្ចឹងបើសិនបងប្អូនខ្លះគាត់មានចំណេះមានចំណាញខាងហ្នឹងគាត់អាចចូលមក SK Media ទៅគាត់អាចរកបានប៉ុន្តែដើម្បីជាការងាយស្រួលយើង share ទៅនៅក្នុង account របស់យើងហ្នឹងហើយយើងចង់មើលពេលណាយើងមើលបានពេលហ្នឹងអូខេអរគុណអឡើយខ្ញុំនិយាយអំពីវិធីការពារធ្វើយ៉ាងម៉េចដើម្បីកុំឲ្យយើងខ្វះជាតិដែកហ្នឹងអឺដើម្បីនិយាយដល់បញ្ហាហ្នឹងខ្ញុំសូមចាប់ផ្ដើមពីស្ត្រីមុនទៅចុះរបស់ពីស្ត្រីមុនព្រោះថាស្ត្រីជាអ្នកដែលបង្កើតទារកដូច្នេះជាដើមចំដែលធ្វើឲ្យនេះហ្នឹងដូច្នេះស្ត្រីដែលមានផ្ទៃពោះទាំងអស់គួរតែប្រើគេហៅថាបើសិនជានៅអូស្ត្រាលីកម្មវិធីវិជ្ជាមន្តនៅនេះគេបានស្រាក់ចេញជាគេហៅថាជាប្រព័ន្ធរួចហើយស្ត្រីដែលមានផ្ទៃពោះហ្នឹងគឺត្រូវតែទៅជួបវិជ្ជាមន្តនឹងវិជ្ជាមន្តនឹងចេញគេហៅថាវិជ្ជាមន្តឲ្យទិញវាក់ទិញចិត្តដែកហ្នឹងដើម្បីប្រើប្រាស់នៅដំណាក់កាលណាដំណាក់កាលណាអានឹងចំពោះស្ត្រីនៅអូស្ត្រាលីគឺថាសឹងតើយើងបានដឹងជ្រាបសឹងគ្រប់គ្នាអស់ហើយណាប៉ុន្តែអ្វីដែលខ្ញុំនិយាយនៅពេលនេះសម្រាប់បងប្អូននៅស្រុកខ្មែរឬក៏នៅទីណាដែលខ្វះនៅគេថាប្រព័ន្ធសុខាភិបាលអញ្ចឹងយើងគួរតែដឹងខ្លួនយើងដើម្បីការពារកុំឲ្យយើងខ្វះជាតិដែកគឺជាចាប់ផ្ដើមជាពិសេសខ្ញុំនិយាយអំពីស្ត្រីចាប់ផ្ដើមមានផ្ទៃពោះសំខាន់មែនទែនបងប្អូនជាស្ត្រីបើសិនជាយើងមានគម្រោងចង់មានផ្ទៃពោះយើងគួរតែប្រើជាតិដែកមុនរយៈពេល3ខែបាទប៉ុន្តែយើងមុននឹងប្រើជាតិដែកហ្នឹងបងប្អូនគួរតែយល់ល្អគួរតែទៅពិនិត្យឈាមមើលសួរថាតើជាតិដែករបស់យើងនៅកម្រិតប៉ុណ្ណាមានលើសជាតិដែកទេដូចក្នុងឃ្លីបមុនយើងនិយាយដែរមុននឹងយើងចាប់ផ្ដើមមានគេថាផែនការមានផ្ទៃពោះយើងត្រូវតែឆែកសុខភាពរបស់យើងមុននឹងយើងមានផ្ទៃពោះពេលដែលយើងមានផ្ទៃពោះទៅដើម្បីឲ្យទារកក្នុងផ្ទៃពោះយើងនឹងមានសុខភាពល្អទៅតាមនឹងដូច្នេះទី1យើងគួរតែទៅពិនិត្យឈាមមើលបើសិនជា plan របស់យើងថាអូឆ្នាំនេះយើងចង់មានកោដូច្នេះយើងគួរតែទៅពិនិត្យឈាមមើលតើយើងក្នុងឈាមរបស់យើងនឹងវាមានក្រុមអត់វីតាមីនជាពិសេសគឺវីតាមីនគឺប្រភេទជាតិដែកបើសិនជាជាតិដែកធម្មតាទេតាមដែលទ្រឹស្ដីវិទ្យាសាស្ត្រស្ត្រីដែលមានគ្រប់គ្រងថាចង់មានកោហ្នឹងគឺត្រូវប្រើជាតិដែក3ខែមុនមានកោដើម្បីរៀបចំខ្លួនឲ្យរាងកាយរបស់យើងហ្នឹងគ្រប់គ្រាន់នឹងជាតិដែកមានអាហារគ្រប់គ្រាន់សម្រាប់ពេលដែលយើងមានផ្ទៃទៅគឺថាវាអត់មានបញ្ហាខ្វះជាតិដែកដូច្នេះទី1គឺថាគួរតែប្រើជាតិដែកមុន3ខែទៅតាមវិជ្ជាបញ្ជាវិភាសាជាមួយនឹងវិជ្ជាបណ្ឌិតណាដើម្បីទទួលជាតិដែកទី1ជាតិដែកស្ត្រីហ្នឹងគឺថាមុន3ខែមុនមានគោ3ខែដល់តែពេលមានគោគេចែកចេញជា3ដំណាក់កាល3ខែដំបូង3ខែកណ្ដាលជាមួយនឹង3ខែចុងក្រោយដូច្នេះបងប្អូនស្ត្រីគួរតែចាប់អារម្មណ៍ខ្លាំងហ្នឹងណាដូច្នេះទី1រឿងដែលចាំបាច់យើងត្រូវធ្វើគឺថាពិនិត្យឈាមហើយសួរនៅយោបល់របស់វិជ្ជាមណ្ឌលបើសិនជាតិដែកយើងធម្មតាចាប់ដើមប្រើជាតិដែកហ្នឹងក្នុងរយៈពេល3ខែមុនពេលដែលយើងចាប់ដើមមានគោដល់ពេលយើងមានគោ3ខែទី1 3ខែដំបូងយើងក៏អាចមិនបាច់ប្រើជាតិដែកក៏បានដែរហេតុអីបាន3ខែដំបូងយើងមិនបាច់ប្រើជាតិដែកក៏បានដែរបើតាមទ្រឹស្ដីវិទ្យាសាស្ត្រព្រោះថាយើងស្ត្រីធម្មតាស្ត្រីរាល់ខែយើងតែងតែមានរដូវកាលណាមានរដូវរាងកាយរបស់យើងត្រូវការជាតិដែកដើម្បី
បង្កើតនៅគ្រាប់ឈាមបំពេញរដូវដែលយើងបាត់ហ្នឹងប៉ុន្តែពេល3ខែដំបូងយើងមិនបាច់ប្រើគឺដោយសារអីដោយសារជាតិដែករបស់យើងហ្នឹងគ្រប់គ្រាន់ហើយដោយសារយើងអត់មានយកទៅប្រើសម្រាប់ទៅបំពេញនៅអាការមានរដូវទេពេលយើងមាន3ខែដំបូងហ្នឹងមានកွာ3ខែដំបូងបានន័យថាយើងអត់មានរដូវទេក្នុង3ខែហ្នឹងដូច្នេះរាងកាយរបស់យើងក្នុង3ខែហ្នឹងហើយទីរក់ដែលទឹកនឹងកកើតក្នុង3ខែដំបូងហ្នឹងក៏អត់ទាន់ត្រូវការគ្រាប់ឈាមអីច្រើនដែរដូច្នេះ3ខែដំបូងយើងមិនអាចមិនបាច់ប្រើជាតិដែកហ្នឹងក៏បានដែរណាបាទចំពោះស្ត្រីដែលមានខែមានកွာដល់ខែទី3ខែកណ្ដាលដូច្នេះ3ខែដំបូងយើងមិនបាច់ប្រើ3ខែកណ្ដាលយើងចាប់ផ្ដើមយើងប្រើហ្នឹងក៏ត្រូវការពិភាក្សាជាមួយនឹងវេជ្ជបណ្ឌិតដែរណាកាលណាប្រើជាតិដែកហ្នឹងព្រោះជាតិដែកហ្នឹងមិនមែនយើងចង់ប្រើដោយចិត្តយើងទេត្រូវការឆ្លងកាត់ពីវេជ្ជបណ្ឌិតដើម្បីដឹងថាតើយើងមានលើសជាតិដែកឬអត់ដូច្នេះ3ខែកណ្ដាលយើងត្រូវការប្រើជាតិដែកកម្រិតល្មមទេកម្រិតធម្មតាទេ15ក្រាមក្នុងមួយថ្ងៃទេណាអានឹងចំពោះជាតិដែកសម្រាប់3ខែកណ្ដាលផ្ទុយទៅវិញដល់3ខែចុងក្រោយពីខែទី6ទី7ទី7ទី8ទី9ហ្នឹងណា3ខែចុងក្រោយហ្នឹងគឺថាយើងចាប់ផ្ដើមប្រើជាតិដែកឲ្យច្រើនអានឹងវិជ្ជបណ្ឌិតបើយើងទៅពិគ្រោះជាមួយវិជ្ជបណ្ឌិតគាត់នឹងចេញជាយោបល់ជូនយើងណាដូច្នេះ3ខែចុងក្រោយយើងត្រូវការប្រើជាតិដែកច្រើនមូលហេតុអីគឺដោយសារទីរក់កាន់តែធំការរីករាលដាលរបស់ទីរក់កាន់តែធំត្រូវការឈាមកាន់តែច្រើនកាលណាត្រូវការឈាមកាន់តែច្រើនបានន័យថាត្រូវការស្រូបជាតិដែកកាន់តែច្រើនដូច្នេះស្ត្រីក្នុងរយៈពេល3ខែចុងក្រោយហ្នឹងគឺត្រូវប្រើចាប់ផ្ដើមប្រើជាតិដែកហ្នឹងគឺឲ្យចំនួនកើនទៅតាមនឹងទៀតនឹងយើងត្រូវការពិភាក្សាជាមួយវិជ្ជបណ្ឌិតហើយក្រោយពីសម្រាល3ខែហើយហ្នឹងត្រូវបន្តប្រើជាតិដែកហ្នឹងរហូតទៅ1ខែទៅរហូតដល់1ខែក្រោយក្រោយពីសម្រាលហ្នឹងក៏ត្រូវបន្តប្រើជាតិដែក1ខែក្រោយដែរព្រោះដើម្បីបំពេញនៅឈាមដែលយើងបាត់ក្នុងរយៈពេលដែលយើងសម្រាលកូនហ្នឹងដូច្នេះតាមវិទ្យាសាស្ត្រគេឲ្យយើងគួរតែប្រើបន្ត3ខែក្រោយដែលយើងសម្រាលហើយបាទបន្ទាប់មកចាប់ផ្ដើមដល់ដំណាក់កាលយើងចិញ្ចឹមកូនម្ដងហើយកូនទារកដែលកើតចេញមកហ្នឹងគឺថាជាតិដែកធម្មតាម្ដាយអញ្ចឹងបានមកខ្ញុំនិយាយឃ្លីកៗមុនអញ្ចឹងការបំបៅដោះកូនគឺសារៈសំខាន់ណាស់ជាពិសេសគឺក្នុងរយៈពេល6ខែបើសិនជាយើងអាចគឺថាបើសិនរវល់បំផុតព្រោះឲ្យបាន6ខែដែរ6ខែហ្នឹងយើងបំបៅកូនដោយដោះហ្នឹងគឺធ្វើឲ្យក្នុងទឹកដោះម្ដាយហ្នឹងគឺមានជាតិដែកគ្រប់គ្រាន់សម្រាប់ចិញ្ចឹមនៅសរីរាង្គកាយរបស់កុមារដែលទំកកើតទំកើតចេញមកហ្នឹងដូច្នេះបើសិនជាបងប្អូនប្រើនៅគេហៅថាទឹកដោះគោដែលនេះហ្នឹងគោគេមានដែរគេមានដាក់លីជាតិដែកដែរប៉ុន្តែมันបានដូចល្អដូចទឹកដោះរបស់ម្ដាយទេទឹកដោះម្ដាយគឺសបូជាតិដែកហើយជាតិដែកហ្នឹងវាងាយនឹងឲ្យទៅរកបៅទៅទៅរកនឹងស្រូបយកជាតិដែកហ្នឹងបន្តបាទអូខេអញ្ចឹងខ្ញុំសូមបន្តថាម្ដាយក្នុងស្ត្រីដែលមានផ្ទៃពោះហ្នឹងគឺថាត្រូវការបំពេញជាតិដែកជាមួយនឹងប្រើនៅចំណីអាហារដែលមានជាតិដែកហ្នឹងខ្ញុំនឹងនិយាយទៀតចំណីអាហារណាហើយឥឡូវចំពោះទារកខ្ញុំនិយាយចំពោះទារកសិនដូច្នេះទារកយ៉ាងហោចណាស់ពូខ្ញុំលើកទឹកចិត្តឲ្យពុកម្ដាយគួរតែម្ដាយគួរតែបំបៅដោះកូនហ្នឹងយ៉ាងហោចបំផុតគឺបាន6ខែបើតាមវិទ្យាសាស្ត្រឲ្យដល់រហូតដល់24ខែណោះ2ឆ្នាំ
អាហ្នឹងជារឿងមួយល្អណាសម្រាប់ដើម្បីជៀសវាងនៅការខ្វះអាហារសម្រាប់ទ្រទ្រង់រាងកាយកុមារហ្នឹងគឺថាទឹកដោះម្ដាយហ្នឹងគឺថាមានគ្រប់បែបយ៉ាងសម្រាប់ទ្រទ្រង់បាទអញ្ចឹងទៅក្រោយពេលពី2ឆ្នាំឯឡើងទៅពេលដែលទារកចាប់ដើមចេះចំណីអាហារចេះញ៉ាំចំណីហ្នឹងណាចំណុចកន្លែងនេះគឺសំខាន់មែនទែនខ្ញុំក៏ចង់ផ្ដាំផ្ញើទៅចំពោះមាតាបិតាទាំងអស់ដែលមានកូនតូចតើយើងធ្វើយ៉ាងម៉េចដើម្បីធានាថាកូនយើងហ្នឹងមានគេហៅថាវីតាមីនជាតិដែកហ្នឹងគ្រប់គ្រាន់ដើម្បីជៀសវាងការខ្វះនេះហ្នឹងណាតើចំណីអាហារណាខ្លះដើម្បីយើងបំពេញជាតិដែកឲ្យកូនយើងហ្នឹងគឺថាជាតិដែកមាន2ប្រភេទជាតិដែកមាន2ប្រភេទហើយ2ប្រភេទហ្នឹងគឺថាមានប្រភពផ្សេងគ្នាជាតិដែកទី1គឺចេញមកពីគេហៅថាចេញពីសាច់សត្វពាហនៈនិយាយរួមឲ្យថាសាច់សត្វត្រីសាច់គោសាច់ជ្រូកអីហ្នឹងគោគឺសម្បូរនៅជាតិដែកហើយជាតិដែកប្រភេទដែលជាតិដែកមកពីក្នុងសាច់សត្វហ្នឹងគឺថាល្អពេលដែលយើងញ៉ាំចូលទៅសរីរាង្គកាយរបស់យើងហ្នឹងងាយនឹងស្រូបយកជាតិដែកហ្នឹងបានល្អទី1អាហ្នឹងគឺថាជាតិដែកមកចេញពីសាច់សត្វជាតិដែកមួយទៀតគឺមកពីគេហៅថារុក្ខជាតិចំណីអាហារមិនមែនជាសាច់សត្វណាគឺមាននៅក្នុងច្រើនបំផុតគឺនៅក្នុងសណ្តែកនៅក្នុងត្រកួនបន្លែផ្លែឈើហ្នឹងប៉ុន្តែជាតិដែកដែលបានមកពីខាងរុក្ខជាតិខាងបន្លែហ្នឹងគឺថាសមត្ថភាពនៃការស្រូបយករបស់រាងកាយរបស់យើងហ្នឹងគឺថាអត់បានល្អទេអត់បានច្រើនទេពិបាកនឹងស្រូបយកនិយាយឲ្យចំទៅគឺពិបាកនឹងស្រូបយកជាតិដែកដែលមកពីសាច់គឺរាងកាយរបស់យើងងាយស្រូបប៉ុន្តែរាងកាយយើងពិបាកស្រូបនៅជាតិដែកដែលមកពីបន្លែផ្លែឈើហ្នឹងគឺពិបាកណាស់អញ្ចឹងហើយបងប្អូនមានដែរចាប់អារម្មណ៍ទេអ្នកដែលញ៉ាំបួសអ្នកដែលញ៉ាំបួសយើងអាចឃើញមានអាការៈស្លេកស្លាំងណាគឺដោយសារអីដោយសារគាត់ប្រើគេប្រូតេអ៊ីនដែលចេញពីរុក្ខជាតិហ្នឹងណាប្រូតេអ៊ីនទាំងអស់ហ្នឹងណាដែលបង្កើតនេះហ្នឹងគឺថាធ្វើឲ្យរាងកាយរបស់យើងស្រូបយកជាតិដែកហ្នឹងឲ្យបានគ្រប់គ្រាន់អញ្ចឹងហើយអ្នកដែលញ៉ាំបួសហ្នឹងណាគឺថាភាគច្រើនបើសិនជាគាត់មានចំណេះដឹងផ្នែកសុខភាពផ្នែកចំណីអាហារអាហ្នឹងគាត់អាចរួចខ្លួនរាងកាយរបស់គាត់នឹងស្រស់បោះដូចគេដូចឯងមានសុខភាពធម្មតាប៉ុន្តែភាគច្រើនណាស់ដែលគាត់អត់យល់ពីបញ្ហាសុខភាពបញ្ហាចំណីអាហារហ្នឹងធ្វើឲ្យគាត់មានអាការៈមួយគឺថាខ្វះជាតិដែកធ្វើឲ្យគាត់ស្លេកស្លាំងខ្វះឈាមហើយខ្វះឈាមកាលណាដែលយើងខ្វះជាតិដែកអញ្ចឹងបើអ្នកញ៉ាំបួសមួយរយៈធ្វើឲ្យសក់នឹងជ្រុះអស់ជ្រុះសក់បងមានដែរជួបប្រទេសដែរអ្នកដែលញ៉ាំបួសប៉ុន្តែសាសរបស់យើងដូចជាមិនសូវជាមានអ្នកញ៉ាំបួសប្រមាណដែរណាប៉ុន្តែដែលខ្ញុំធ្លាប់ស្គាល់ហ្នឹងសាសរបស់គេហ្នឹងគឺសាសចិនសាសវៀតណាមសាសតៃវ៉ាន់គឺថាគេពុទ្ធសាសនាដែរប៉ុន្តែគេមានជំនឿគេមិនហូបគេហៅថាហូបសាបបាទដូច្នេះអ្នកទាំងអស់ហ្នឹងគឺថាភាគច្រើនគឺថាបើអត់មានចំណេះដឹងផ្នែកចំណេះអាហារទេធ្វើឲ្យគាត់ហ្នឹងស្លេកស្លាំងខ្វះជាតិដែកអញ្ចឹងខ្ញុំត្រឡប់មកវិញចំពោះអ្នកដែលហូបបួសគួរតែពិសារនៅអាហារណាដែលមានជាតិដែកនឹងឲ្យច្រើននិយាយរួមទៅគឺគុណនឹង2បើធៀបទៅជាមួយនឹងញ៉ាំសាច់នឹងបើស្អីយើងញ៉ាំសាច់គឺជាតិដែកវាងាយនឹងស្រូបចូលទៅក្នុងខ្លួនរបស់យើងអូខេអញ្ចឹងខ្ញុំសូមប្រឡំមកវិញជាតិដែកនឹង
បើសិនជាបងប្អូនចង់មានកូនចៅដែលតូចតូចកុមារដែលទើបនឹងចេះពិសានៅចំណីអាហាររហូតដល់6 7ឆ្នាំឬក៏10ឆ្នាំក្នុងកំឡុងហ្នឹងគឺកូនក្មេងគឺជារយៈពេលមួយដែលកូនក្មេងរីកនៅចំណីអាហារហើយជារយៈពេលមួយដែលកូនក្មេងប្រឈមនឹងការខ្វះជាតិដែកការណាខ្វះជាតិដែកធ្វើឲ្យកូនក្មេងស្លេកស្លាំងហ្នឹងដូច្នេះខ្ញុំសូមលើកទឹកចិត្តឲ្យបងប្អូនដឹងថាតើជាតិដែកហ្នឹងយើងយកពីអ្វីមកដើម្បីនេះគឺថាក្នុងសាច់ក្រហមរបស់យើងហ្នឹងយើងគួរតែច្នៃប្រឌិតយ៉ាងម៉េចយើងអាចកិនជាសាច់គោឬក៏យ៉ាងម៉េចហ្នឹងធ្វើចេញជាបបរលើយ៉ាងម៉េចឲ្យក្មេងហ្នឹងអាចទទួលទានជាតិសាច់នឹងបានចូលទៅក្នុងរាងកាយទី1គឺជាតិដែកទី2 protein គឺសំខាន់មែនទែនសម្រាប់កូនក្មេងហើយជាមួយជាតិខ្លាញ់បាទជាតិខ្លាញ់ក៏មិនត្រូវការច្រើនប្រមាណដែរជាតិសាច់ជាមួយនឹងជាតិដែកដូច្នេះដើម្បីកុំឲ្យធានាថាធានាកូនយើងថាវាមិនខ្វះជាតិដែកហ្នឹងបងប្អូនគួរតែបំពេញនឹងសាច់គ្រប់ប្រភេទជាពិសេសគឺសាច់ក្រហមហ្នឹងត្មង red meat ហ្នឹងគឺសាច់គោហ្នឹងគឺសម្បូរណាស់ជាតិដែកទី2ថ្លើមគ្រប់ប្រភេទថ្លើមប៉ុន្តែដែលសម្បូរនៅគេ iron អង់គ្លេសហៅ iron ណាសម្បូរបំផុតគឺនៅថ្លើមគោនៅថ្លើមគោថ្លើមជ្រូកថ្លើមអីចឹងអញ្ចឹងបងខ្ញុំសូមរំលឹកទៅមេគ្រួសារដែលអ្នកដែលធ្វើម្ហូបអីក្នុងគ្រួសារហ្នឹងយើងគួរតែមានចំណេះដឹងហ្នឹងដើម្បីធានាថាគ្រួសារយើងកុំឲ្យខ្វះជាតិដែកយើងគួរតែដឹងថាតើចំណីមួយណាដែលសម្បូរនឹងជាតិដែកដើម្បីយើងយកមកនេះខ្ញុំជឿថាក្មេងមួយចំនួនវាអត់ចូលចិត្តទេសាច់ជាមួយនឹងថ្លើមអីហ្នឹងអត់ចូលចិត្តទេតើយើងធ្វើយ៉ាងម៉េចដើម្បីឲ្យក្មេងនឹងទទួលទានអាសាជាតិហ្នឹងបានថ្លើមគឺថាសំខាន់បំផុតបងប្អូនបើសិនជានេះហ្នឹងដូច្នេះវិធីងាយទេបើសិនជាក្មេងហ្នឹងមិនអាចញ៉ាំអាសាច់ហ្នឹងបានទេយើងអាចស្ងោធ្វើជាស៊ុបឬក៏ថ្លើមជ្រូកឬក៏ថ្លើមគោប៉ុន្តែតាមយោបល់ខ្ញុំល្អបំផុតដើម្បីបំពេញជាតិដែកបានល្អបំផុតគឺថាថ្លើមគោថ្លើមគោជាមួយថ្លើមឈាមគឺថាគឺ rich iron ហ្នឹងហ្មងដូច្នេះយើងនេះមកស្លាយវាស្ដាងស្ដាងមកយើងស្ងោចេញជាស៊ុបជាមួយនឹងបន្លែគ្រប់មុខហ្នឹងស្ងោទៅមកងាស់ឲ្យយូរទៅជាតិដែកហ្នឹងវានឹងចេញនៅក្នុងស៊ុបហ៎ដូច្នេះក្មេងហ្នឹងមិនបាច់ឲ្យញ៉ាំថ្លើមហ្នឹងក៏បានដែរឲ្យផឹកតែទឹកស៊ុបហ្នឹងទៅគឺថាគ្រប់គ្រាន់ឯជាតិដែកនៅក្នុងទឹកស៊ុបហ្នឹងនេះជាវិធីមួយងាយអាចដើម្បីបង្ខំឲ្យក្មេងហ្នឹងផឹកបានទឹកហ្នឹងទៅគឺថាមានជាតិដែកចូលក្នុងខ្លួនគឺថាក្មេងហ្នឹងមិនប្រឈមនឹងការបាត់ជាតិដែកទេបាទមនុស្សចាស់យើងក៏ចឹងដែរគួរអាការប្រើប្រាស់នេះហ្នឹងអានឹងចំពោះករណីអ្នកដែលខ្វះជាតិដែកណាបាទខ្ញុំនិយាយចំពោះអ្នកដែលខ្វះជាតិដែកហើយជាតិដែកដើម្បីស្រូបចូលទៅក្នុងរាងកាយរបស់យើងបានស្រួលគឺវាទីមទាត្រូវមានគេហៅថាវីតាមីន C វីតាមីន C ហ្នឹងគឺមានតួនាទីមួយសម្រាប់ស្រូបឲ្យរាងកាយរបស់យើងហ្នឹងស្រូបជាតិដែកចូលទៅក្នុងរាងកាយរបស់យើងបានដូច្នេះបងប្អូនគួរតែឲ្យកូនយើងហ្នឹងគឺញ៉ាំអាហារណាដែលសម្បូរនៅវីតាមីន C ណាដូចជាក្រូចដូចជាបន្លែពណ៌ខៀវខៀវអាហ្នឹងសិតថាមានវីតាមីន C ណាប៉ុន្តែរបស់ដូចជាក្រូចល្ហុងស្វាយអីហ្នឹងគឺមានវីតាមីន C ហ្នឹងហើយដូច្នេះដើម្បីឲ្យធានាឲ្យមានជាតិដែកគ្រប់នៅក្នុងរាងកាយក្មេងហ្នឹងគឺត្រូវឲ្យប្រើជាតិកោសាច់ក្រហមជាមួយថ្លើមហើយត្រីគ្រប់ប្រភេទហ្នឹងគឺថាឲ្យនេះទៅហើយជាមួយបន្លែឬក៏យើងអាចឆ្នៃប្រឌិតទៅជាទឹកក្រឡុកអីចឹងទៅដូចផ្លែប៊ឺផ្លែហ្នឹងក៏មានជាតិដែកផងដែរដូច្នេះឲ្យកូនយើងញ៉ាំប៉ុន្តែរឿងដែលងាយបំផុតគឺផ្លើមគូខ្ញុំនៅតែផ្ដាំឲ្យផ្ដាំទៀតបងប្អូន
អឺម្ដងមកការក្នុងយ៉ាងហើយណាក្នុងមួយអាទិត្យអីយើងគួរធ្វើបាច់2ដងដែរយើងទិញផ្លែមគោឬក៏ផ្លែមជ្រូកហ្នឹងយើងស្លាយវាស្ដាងស្ដាងហើយដាក់ចូលក្នុងស៊ុបដាក់ក្នុងស៊ុបហើយទោះបីយើងចង់ញ៉ាំក៏បានបើសិនតែក្មេងយើងអាច challenge វាអាចញ៉ាំផ្លែមហ្នឹងបានគឺកាន់ល្អណាឬក៏យើងធ្វើជាសាច់គោដោតជាកាក់ខ្មែរយើងធ្វើសាច់គោដោតជាកាក់យើងស្លាយស្ដាងស្ដាងដោតឆ្លាស់ជាមួយសាច់គោហ្នឹងទៅដើម្បីឲ្យក្មេងហ្នឹងញ៉ាំគឺប្រឡំជាមួយសាច់ជាមួយផ្លែមចូលទៅគឺថាជួយឲ្យក្មេងហ្នឹងមានជាតិដែកគ្រប់គ្រាន់អាហ្នឹងគឺជាវិធីសាស្ត្រមួយដើម្បីជៀសវាងការខ្វះជាតិដែកចំពោះកុមារយើងហ្នឹងបាទផ្ទុយទៅវិញអ្វីដែលខ្ញុំនិយាយខាងមិញដើម្បីឲ្យគ្រប់ជាតិដែកហ្នឹងប៉ុន្តែចំពោះអ្នកដែលមានជាតិដែកលើសអ្នកដែលបានទៅពិនិត្យសុខភាពហើយឃើញយើងកំពុងតែមានអាការៈថាលើសជាតិដែកហ្នឹងបងប្អូនគួរតែជៀសវាងនៅចំណីអាហារដែលខ្ញុំបានរៀបរាប់ហ្នឹងដូចជាសាច់ក្រហមយើងគួរត្រូវញ៉ាំដែរប៉ុន្តែញ៉ាំកាត់បន្ថយជាមួយថ្លើមគូគ្រប់ប្រភេទថ្លើមទាំងអស់ហ្នឹងគឺយើងកាត់បន្ថយទៅញ៉ាំតិចបានហើយព្រោះរាងកាយរបស់យើងវាងាយស្រូបនឹងជាតិដែកហ្នឹងកាលណាយើងញ៉ាំមិនដឹងច្រើនធ្វើឲ្យជាតិដែករបស់យើងកាន់តែកើនឡើងទៅធ្វើឲ្យយើងមានបញ្ហាក្នុងសរីរាង្គរបស់យើងហ្នឹងហើយដូច្នេះអ្នកដែលលើសជាតិដែកអ្នកដែលមានបញ្ហាជំងឺគេហៅថារលាកថ្លើមប្រភេទ C អ្នកដែលរលាកថ្លើមគេចំពោះនេះគេនិយាយប្រភេទ C ប៉ុន្តែតាមពិតទៅគឺថាគ្រប់ប្រភេទអ្នកដែលមានបញ្ហាជំងឺថ្លើមគួរតែកុំញ៉ាំនៅអាហារដែលមានជាតិដែកនឹងច្រើនព្រោះថ្លើមរបស់យើងកំពុងតែប្រឈមនឹងកោសិកានឹងរបួសហើយដូច្នេះកាត់បន្ថយនៅអាហារណាដែលមានជាតិដែកដូចជាត្រកួនដូចជាត្រកួនយើងស្រុកយើងហ្នឹងត្រកួន spanish អីហ្នឹងគឺថាសាប៊ូជាតិដែកណាដូច្នេះបងប្អូនណាដែលខ្វះជាតិដែកគួរតែញ៉ាំត្រកួនហ្នឹងឲ្យបានជាប្រចាំប៉ុន្តែបើបងប្អូនណាលើសជាតិដែកគួរតែកាត់បន្ថយកុំញ៉ាំអាហារអស់ហ្នឹងបូករួមនឹងអ្នកដែលមានបញ្ហាលើសជាតិដែកសូមកុំប្រើនៅគេហៅថាវីតាមីន C លេបវីតាមីន C ជាពិសេសនៅក្នុងសម័យ Covid ហ្នឹងយើងនឹកឃើញណោយើងប្រើវីតាមីន C គឺដើម្បីការពារប្រព័ន្ធឲ្យយើងរឹងមាំទទួលស្គាល់ការយល់ឃើញហ្នឹងគឺត្រឹមត្រូវប៉ុន្តែចំពោះអ្នកដែលយើងមានបញ្ហាថ្លើមហ្នឹងយើងគួរមិនអាចប្រើវីតាមីន C ហ្នឹងទេក្នុងដំណាក់កាលហ្នឹងគឺកាលណាយើងប្រើធ្វើឲ្យរាងកាយរបស់យើងនឹងស្រូបជាតិដែកនឹងកាន់តែច្រើនធ្វើឲ្យបងប្អូនកាន់តែខ្វះជាតិដែកអត់កាន់តែលើសជាតិដែកសំទោសគឺឲ្យកាន់តែលើសជាតិដែកហើយមួយទៀតបងប្អូនបើតាមដែលខ្ញុំធ្លាប់ដឹងគឺថាគ្រួសារនីមួយនីមួយកុំថាគ្រួសារអ្នកណាសូម្បីគ្រួសារខ្ញុំគ្រួសារបងក៏ចឹងដែរយើងតែងតែមានចំណងចំណោចិត្តនៅបន្លែផ្លែឈើហ្នឹងគឺថាគ្រួសារខ្លះគឺថាញ៉ាំបន្លែដដែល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 តែបន្លែណាដែលយើងចូលចិត្តទេមិនអញ្ចឹងបងបាទហើយយើងការដែលធ្វើអញ្ចឹងគឺជារឿងមួយខុសធ្វើឲ្យយើងនឹងធ្លាក់ទៅក្នុងសភាពមួយថាខ្វះជីវជាតិហើយខ្វះបាទជាពិសេសបើសិនជាសំណាងយើងប្រើបើសិនជាយើងប្រើថ្ងៃណាក៏ត្រកួនថ្ងៃណាក៏ត្រកួនជាប្រចាំអញ្ចឹងធ្វើឲ្យយើងនឹងប្រឈមនឹងលើសជាតិដែកទៀតដោយសារយើងប្រើអាហារដែលយើងមានជាតិដែកច្រើនធ្វើឲ្យយើងលើសជាតិដែកអញ្ចឹងហើយបានគេលើកទឹកចិត្តថាក្នុងចំណីអាហាររបស់យើងអ្នកដែលដើរផ្សារនោះយើងគួរតែផ្លាស់ប្ដូរនៅបន្លែដែលយើងដាំស្លរាល់ថ្ងៃហ្នឹងដើម្បីរក្សាគេហៅថា balance របស់ជីវជាតិគ្រប់បែបយ៉ាងហ្នឹងកុំឲ្យវាជាតិមួយណាវាលើសជាងមួយណាពេកដូច្នេះត្រូវតែមានគ្រប់ពណ៌នៅក្នុងហ្នឹងណាបាទហើយយើងគួរតែផ្លាស់ប្ដូរបន្លែខ្លះយើងទទួលស្គាល់ថាយើងមិនចូលចិត្តប៉ុន្តែយើងញ៉ាំគឺដើម្បីសុខភាពរបស់យើង
បាទអានឹងឃើញយើងគួរតែញ៉ាំហើយគួរតែឲ្យចម្រុះពណ៌បានច្រើនជាពិសេសប្រភេទមើមបន្លែដែលជាចេញមកពីមើមដូចជាត្រាវដូចជាដំឡូងបារាំងដូចជាស្អីខ្លះការ៉ុតស្អីខ្លះឲ្យតែប្រភេទមើមគឺជាវាមានគេថាជាតិរ៉ែអីហ្នឹងគេច្រើនល្អណាស់សម្រាប់រាងកាយរបស់យើងណាបាទដូច្នេះសូមលើកទឹកចិត្តម្ដងទៀតការប្រើដើម្បីជៀសវាងការខ្វះជាតិដែកហ្នឹងយើងគួរតែប្រើនៅចំណីអាហារអស់ហ្នឹងប៉ុន្តែវាពិបាកទៀតបើសិនជានេះជាតិដែកហ្នឹងបើសិនជាបងប្អូនប្រើមកជាតិអាហារដែលវាមានជាតិកាល់ស្យូមច្រើនជាតិកាល់ស្យូមជាមួយវីតាមីន D ហ្នឹងក៏ធ្វើឲ្យយើងហ្នឹងរារាំងមិនឲ្យរាងកាយរបស់យើងហ្នឹងស្រូបបានជាតិដែកច្រើនដែរដូចជាផឹកទឹកដោះគោទឹកដោះគោឆៅគោធ្វើឲ្យជាតិរាងកាយរបស់យើងហ្នឹងស្រូបបានជាតិដែកតិចដែរអាហ្នឹងអញ្ចឹងបានបញ្ហាហ្នឹងវាគួរបានមុខបានមួយវាបាត់មួយអញ្ចឹងណាបាទអូខេសូមអរគុណឥឡូវចំពោះអ្វីដែលយើងនិយាយដល់ចំណុចនេះគឺថាធ្វើយ៉ាងណាដើម្បីការពារកុំឲ្យយើងខ្វះជាតិដែកឬកុំឲ្យលើសជាតិដែកហ្នឹងគឺនេះអញ្ចឹងបាទបាទអូខេអរគុណច្រើនឥឡូវសំណួរចុងបញ្ចប់ហើយនឹងខ្ញុំឆ្លើយសំណួរបងប្អូនផងហើយជាខមមិនរបស់បងប្អូនខ្លះហើយនឹងការចម្លើយនៅការដែលគាត់ឆ្លើយនឹងសំណួរដុកទ័រដាក់ថាឈាមប្រមាណល្អប្រមាណអាក្រក់ហ្នឹងអូខេសូមបន្តកុំឲ្យខាតពេលតើជំងឺនេះអាចជំងឺនេះព្យាបាលដោយរបៀបតាមរបៀបណាបាទអរគុណតាមពិតទៅអ្វីក៏ដោយក៏វាមានដំណោះស្រាយរបស់វាដែរណាបញ្ហាការព្យាបាលជំងឺគេហៅថាលើសជាតិដែកឬក៏ខ្វះជាតិដែកឥឡូវនិយាយទី1យើងខ្ញុំសូមនិយាយអំពីបញ្ហាខ្វះជាតិដែកគេថាយើងព្យាបាលយ៉ាងម៉េចគ្រប់ជំងឺទាំងអស់យើងត្រូវតែគេហៅថារោគនៅមូលហេតុដើមនៃបញ្ហាការព្យាបាលដែលមានប្រសិទ្ធភាពបំផុតគឺការដែលយើងរោគនៅមូលហេតុដើមនៃបញ្ហាអូខេឧទាហរណ៍បើសិនជាយើងខ្វះជាតិដែកដោយសារចំណីអាហារអាហ្នឹងយើងត្រូវការបំពេញនៅជាតិដែកតាមរយៈដែលយើងបំពន់ទៅតាមចំណីអាហារដូចខ្ញុំបាននិយាយខាងលើអញ្ចឹងអាហ្នឹងបើសិនជាយើងដោយសារយើងខ្វះចំណីអាហារណាខ្វះអាហាររូបធម្មអាហ្នឹងគឺថាយើងត្រូវបំពន់តាមវិធីដែលយើងញ៉ាំនៅបន្លែផ្លែឈើហ្នឹងអាហ្នឹងក្នុងលក្ខណៈដែលស្រាលទេណាប៉ុន្តែក្នុងលក្ខណៈមួយដែលធ្ងន់ដែលដូចថាខ្វះនឹងខ្វះរហូតដល់ក្របឈាមធម្មតាការដែលយើងខ្វះជាតិដែកនឹងធ្ងន់ធ្ងរធ្វើឲ្យឈាមរបស់យើងហ្នឹងវានឹងទាបដូច្នេះក្នុងករណីខ្ញុំនិយាយឥឡូវខ្ញុំសង្កត់ចង់និយាយថាតើគ្រាប់ឈាមយើងប៉ុណ្ណាដើម្បីធានាថាគ្រាប់ឈាមក្នុងសរីរាង្គរបស់យើងនឹងវាគ្រប់ដើម្បីវិជ្ជាបណ្ឌិតនឹងព្យាបាលទៅតាមកម្រិតនឹងទៀតធម្មតាមនុស្សពេញវ័យបើសិនជាមនុស្សដូចប៉ុនបងប៉ុនខ្ញុំអញ្ចឹងចំនួនប្រមាណគ្រាប់ឈាមហ្នឹងគេហៅថាក្នុង13ចុចអាហ្នឹងគឺធម្មតារបស់យើងណាបើសិនជាក្រោម13បរោះបើសិនជាក្រោម13ចុចហ្នឹងនេះជាអាការៈមួយខ្វះឈាមហើយខ្វះឈាមយើងត្រូវការប្រហែលជាយើងត្រូវការព្យាបាលតាមវិជ្ជាបណ្ឌិតណែនាំហើយបើស្ត្រីបើឈាមនៅក្រោម12ចុចអាហ្នឹងឈាមក្រហមខ្ញុំនិយាយពេលហ្នឹងខ្ញុំនិយាយអំពីថាឈាមក្រហមបើសិនជានៅក្រោម12ចុចអាហ្នឹងបានន័យថាយើងខ្វះឈាមហើយបើសិនជាត្រឹម12
ក្នុងរង្វង់12ឬក៏13ជាងបន្តិចអាហ្នឹងបានន័យថាយើងក្នុងឈាមរបស់យើងហ្នឹងគ្រប់គ្រាន់ហើយចំពោះមនុស្សដែលអាយុពី65ឡើងទៅគឺថាគ្រាប់ឈាមបើកាលណាក្រោមពី11ឈាមក្រហមក្រោមពី11បានន័យថាខ្វះឈាមហើយហើយសួរថាតើដំណាក់កាលណាដែលខ្វះឈាមរហូតទៅដល់យើងត្រូវការបញ្ចូលឈាមបើសិនជាគ្រាប់ឈាមរបស់យើងហ្នឹងឈាមក្រហមយើងហ្នឹងវានៅត្រឹមតែ6ទៅ7ចុចអាហ្នឹងគេហៅមានបញ្ជាត្រូវតែបញ្ចូលឈាមត្រូវចាក់បូមឈាមបញ្ចូលណាបើមិនអញ្ចឹងទេធ្វើឲ្យគ្រោះថ្នាក់ដល់បេះដូងរបស់មនុស្សហ្នឹងអ្នកជំងឺហ្នឹងដូច្នេះរឿងដែលសង្គ្រោះបន្ទាន់គឺថាគេត្រូវការបញ្ចូលឈាមចំពោះបើសិនជាអ្នកជំងឺដែលមានគ្រាប់ឈាមនឹងពី6ទៅ7ចុចហ្នឹងបានតែគ្រាប់ឈាមក្រហមគឺទាបហើយទាបគឺជាចំណុចមួយគេហៅថាប្រកាសអាសន្នបើសិនមិនបានព្យាបាលបញ្ចូលឈាមក្នុងដំណាក់កាលហ្នឹងទេវានឹងធ្វើឲ្យប៉ះពាល់ទៅដល់បេះដូងធ្វើឲ្យបេះដូងរបស់យើងហ្នឹងវាអាចគេហៅថារលួយសាច់បេះដូងខ្វះឈាមបាទធ្វើឲ្យឈឺបេះដូងធ្វើឲ្យកាំងបេះដូងអាហ្នឹងគ្រោះថ្នាក់ទៅបេះដូងទី1ទៅគ្រោះថ្នាក់ទៅដល់ខួរក្បាលឬក៏គ្រោះថ្នាក់ទៅដល់ក្លៀនដូច្នេះត្រូវការបញ្ចូលឈាមក្នុងដំណាក់កាលហ្នឹងអ្នកជំងឺគឺត្រូវការបញ្ចូលឈាមឲ្យបើសិនគ្រាប់ឈាមបញ្ចូលទៀតអញ្ចឹងហើយការបញ្ចូលឈាមទៀតការបូមបតក់ឈាមហ្នឹងគឺបតក់យ៉ាងយឺតបំផុតព្រោះឈាមយើងមិនអាចបញ្ចូលលឿនទេកំហុកទេដើម្បីបង្កើនគ្រាប់ឈាមនឹងបន្តិចទៅទេដូច្នេះល្បឿននៃការបញ្ចូលឈាមហ្នឹងគឺយឺតបំផុតដើម្បីឲ្យរាងឈាមដែលបញ្ចូលជាមួយឈាមរបស់យើងហ្នឹងវាស្មនឹងគ្នាទៀតបើសិនជាវាមានបញ្ហាអីអាហ្នឹងយើងអាចដោះស្រាយទាន់គឺការបញ្ចូលឈាមបាទហើយបើសិនជាស្រាលទេអាហ្នឹងយើងព្យាបាលទៅតាមរយៈដែលយើងឲ្យប្រើចំណីអាហារជាមួយនឹងប្រើនៅជាតិដែកផឹកថែមជាតិដែកតាមវិជ្ជមជាដែលវិជ្ជមដិតគាត់ពិនិត្យមើលតើកម្រិតប៉ុណ្ណាគួរប្រើប៉ុណ្ណាអញ្ចឹងណាបាទហើយមួយទៀតបើសិនជាចំពោះអ្នកដែលលើសជាតិដែកវិញតើយើងគួរព្យាបាលយ៉ាងម៉េចចំពោះអ្នកលើសជាតិដែកហើយអ្នកដែលលើសជាតិដែកហ្នឹងរឿងដែលព្យាបាលគឺថាជារឿងមួយស្មុគស្មាញណាយើងគិតមើលក្នុងឈាមរបស់យើងកាលណាដែលយើងលើសជាតិដែកយើងចង់យកជាតិដែកចេញពីក្នុងឈាមយើងយើងយកតាមវិធីណាយើងពិបាករាងកាយយើងមិនអាចនេះទេដូច្នេះបើសិនជាអ្នកជំងឺនឹងក្នុងលក្ខណៈស្រាលទេគ្រាន់តែលើសមិនទាន់មានបញ្ហាប៉ះពាល់ទៅដល់ថ្លើមមិនទាន់ប៉ះពាល់ទៅដល់បេះដូងមិនទាន់ប៉ះពាល់ទៅដល់លំពែងអីទេអាហ្នឹងបញ្ជាក់បណ្ឌិតក្នុងដំណាក់កាលដំបូងនោះបញ្ជាក់បណ្ឌិតគ្រាន់តែឲ្យថ្នាំលេបបដោយដោយប្រើថ្នាំលេបថ្នាំលេបហ្នឹងគឺនៅលេបដើម្បីឲ្យសាប្រភេទថ្នាំ3 4ប្រភេទពេលដែលយើងលេបចូលទៅគឺធ្វើឲ្យថ្នាំហ្នឹងវាចាប់នៅជាតិដែកនឹងដើម្បីច្រោះចេញតាមតម្រងនោមទី1ចេញមកតាមលិមួកដែលយើងបន្ទោបងចេញមកក្រៅអាហ្នឹងជាតិដែកតោះតែមានថ្នាំនឹងចូលទៅគឺថ្នាំនឹងចូលទៅដើម្បីចាប់យកជាតិដែកហ្នឹងចេញមកតាមផ្លូវតម្រងនោមរបស់យើងហ្នឹងអាហ្នឹងដើម្បីកាត់បន្ថយនៅជាតិដែកនឹងក្នុងខ្លួនយើងវិធីហ្នឹងគឺដោយវិធីប្រើថ្នាំហើយបើសិនជាក្នុងករណីដែលបងប្អូនដែលមានបញ្ហារហូតទៅដល់ប៉ះពាល់ទៅដល់ថ្លើមហើយប៉ះពាល់ទៅដល់លំពែងហើយប៉ះពាល់ទៅដល់ក្លៀនបេះដូងហើយវិធីដែលសង្គ្រោះមានប្រសិទ្ធភាពបំផុតគឺការបូមឈាមចេញការបូមឈាមរបស់អ្នកជំងឺចេញពីក្នុងរាងកាយការបូមឈាមចេញបានន័យថាយកទាំងឈាមវាដោយទាំងជាតិដែកចេញមកដូច្នេះកាលណាធម្មតាបើសិនជាយើងខ្វះជាតិដែក
យើងបូមឈាមវាធ្វើឲ្យយើងកាន់តែខ្វះជាតិដែកកាន់តែខ្លាំងប៉ុន្តែក្នុងករណីដែលអ្នកលើសជាតិដែកនៅក្នុងឈាមដែលធ្វើប៉ះពាល់ដល់ថ្លើមបេះដូងកលៀនលំពេងហើយហ្នឹងវិធីដែលមានប្រសិទ្ធភាពគឺត្រូវបូមឈាមចេញហើយការបូមឈាមក្នុងមួយខែគេត្រូវការបូមចេញ2ដងហើយម្ដងហ្នឹងប្រហែលជាកន្លះលីត្រអញ្ចឹងណាដើម្បីឲ្យបរិមាណជាតិដែកនៅក្នុងឈាមរបស់យើងហ្នឹងវាថយចុះឬក៏មានវិធីមួយទៀតគេបើកសរសៃឈាមនៅសរសៃឈាមដៃយើងហ្នឹងដើម្បីធ្វើការច្រោះនៅជាតិដែកអាហ្នឹងវិធីដែលគេធ្វើហ្នឹងប៉ុន្តែអាហ្នឹងក៏ជាបញ្ហាមួយក៏ស្មុគស្មាញដែរដូច្នេះការដែលព្យាបាលគឺមានតែប៉ុណ្្នឹងទេបើសិនជាអ្នកដែលមានបញ្ហាលើសជាតិដែកនៅក្នុងរាងកាយរបស់យើងហ្នឹងយើងត្រូវក្រោយពីដែលយើងបូមឈាមចេញមកជាតិដែកយើងនៅក្នុងកម្រិតប្រកដីហើយគឺរាងកាយរបស់យើងគឺត្រឡប់មកធម្មតាប៉ុន្តែយើងត្រូវការការពារអ្វីដែលខ្ញុំនិយាយអញ្ចឹងយើងត្រូវការជួសជៀសវាងការញ៉ាំសាច់ក្រហមថ្លើមគោគ្រប់ប្រភេទថ្លើមគ្រប់អាហារណាដែលមានជាតិដែកច្រើនហ្នឹងវិជ្ជបណ្ឌិតគាត់នឹងចេញលិសឲ្យយើងដឹងហ៎យើងគួរតែជៀសវាងប្លែនេះឬសាច់នេះអញ្ចឹងយើងញ៉ាំទៅតាមវិជ្ជបញ្ជាទៅរួចហើយយើងឧស្សាហ៍ក្នុង3ខែម្ដងឬក៏6ខែម្ដងយើងគួរតែទៅពិនិត្យឈាមដើម្បីឆែកមើលតើជាតិដែកយើងហ្នឹងវាកើនឡើងទៀតឬក៏អត់បើសិននេះវានៅក្នុងកម្រិតធម្មតាទេអូខេដូច្នេះវាបញ្ហាគឺត្រូវបានបញ្ចប់នៅកន្លែងហ្នឹងដូច្នេះបងប្អូនដែលលើសជាតិដែកក៏គុំមានអ្វីថាគួរឲ្យព្រួយបារម្ភខ្លាំងពេកយើងអាចដោះស្រាយបានប៉ុន្តែក្នុងករណីដែលយើងសហការជាមួយនឹងវិជ្ជបណ្ឌិតស្ដាប់តាមអវ័នវិជ្ជបណ្ឌិតហើយធ្វើនៅតាមអ្វីដែលវិជ្ជបណ្ឌិតគាត់ណែនាំអានឹងគឺយើងនឹងសន្តិភាពហើយរស់ធម្មតាដូចគេដូចឯងចំពោះបងប្អូនដែលខ្វះជាតិដែកអញ្ចឹងយើងកាលណាយើងបំពេញទៅបើសិនជាកាលណាជាតិដែកយើងគ្រប់គ្រាន់ធ្វើឲ្យក្របឈាមរបស់យើងគ្រប់គ្រាន់ហើយយើងហូបនៅចំណីអាហារតាមដែលអ្វីដែលខ្ញុំរៀបរាប់ខាងលើហ្នឹងទៅបំពេញជាតិដែកគ្រប់គ្រាន់ទៅជីវិតរបស់យើងហ្នឹងគឺត្រឡប់មកធម្មតាវិញហើយដូច្នេះបញ្ហាវាអាចដោះស្រាយបានបើសិនជាយើងមានចំណេះដឹងយើងដោះស្រាយតាមពេលវេលាធ្វើឲ្យយើងរស់បានធម្មតាប៉ុន្តែអញ្ចឹងបានអ្នកខ្លះយើងចាប់អារម្មណ៍ទេអ្នកដែលលើសជាតិដែកជាប្រចាំធ្វើឲ្យយើងមានជំងឺទឹកនោមផ្អែមដូច្នេះទឹកនោមផ្អែមហ្នឹងជួនកាលទៅបងប្អូនភាគច្រើនច្រើនតែនិយាយថាកាលណាដែលអាយុពី50ឡើង60ទៅភាគច្រើនច្រើនតែមានជំងឺទឹកនោមផ្អែមតាមពិតទៅជំងឺទឹកនោមផ្អែមវាមានមូលហេតុច្រើនក្នុងនោះវាមានបញ្ហាដែលយើងលើសជាតិដែកហ្នឹងហើយក៏ជាផ្នែកមួយនៃធ្វើឲ្យយើងកើតជំងឺទឹកនោមផ្អែមដែរខ្ញុំសូមត្រឡប់ទៅវិញបន្តិចកន្លែងដែលថាមូលហេតុដែលធ្វើឲ្យយើងលើសជាតិដែកហ្នឹងគឺដោយសារ genetic ហ្នឹងដោយសារពូជអម្បូរហ្នឹងពូជអម្បូរហ្នឹងជួនកាលទៅពេលដែលយើងកើតងាចេញមកព្រាមយើងនៅក្នុងវ័យកុមារយើងមានអាការៈហ្នឹងហើយអាហ្នឹងយើងចាក់វិជ្ជាបណ្ឌិតនឹងដោះស្រាយតាំងពីពេលក្មេងប៉ុន្តែភាគច្រើនអ្នកដែលមាន gen ហ្នឹងជួនកាលទៅក្នុងវ័យដូចប៉ុនខ្ញុំហ្នឹងខ្ញុំក៏មិនតន់ដឹងថាយើងមានអាសែនមានលើសជាតិដែកហ្នឹងឬក៏អត់ទេណាប៉ុន្តែក្នុងទ្រឹស្ដីវិទ្យាសាស្ត្រក្នុងការស្រាវជ្រាវមនុស្សក្រោយពីអាយុ50ឡើងទៅបញ្ហាដែលលើសជាតិដែកវានឹងកើតឡើងបើសិនជាសែនរបស់យើងហ្នឹងមានសែនហ្នឹងណាអញ្ចឹងហើយអ្នកដែលអាយុពី50ឡើងទៅភាគច្រើនច្រើនតែមានបញ្ហាទឹកនោមផ្អែមទឹកនោមអីហ្នឹងក៏ដោយសារជំងឺទៅយើងធ្វេសប្រហែសយើងអត់បានឆែកមើលតើជាតិដែករបស់យើងមានលើសឬក៏អត់ហើយដល់ពេលយើងអត់បានឆៃទៅធ្វើឲ្យចិត្តដែកហ្នឹងវាចូលទៅរួមផ្ដុំនៅ
ផេនគ្រីសនៅលំពេងរបស់យើងហ្នឹងធ្វើឲ្យលំពេងរបស់យើងហ្នឹងវាចុះខ្សោយនៅទូននីតិរបស់វាហ្នឹងអាហ្នឹងជាមូលហេតុមួយដែលធ្វើឲ្យយើងខូចលំពេងអឺកាលណាផេនគ្រីសរបស់យើងវាខូចទូននីតិហ្នឹងគឺថាធ្វើឲ្យវាបញ្ចេញអ៊ីនស៊ូលីនមកដើម្បីអឺប្រើប្រាស់ក្នុងរាងកាយដើម្បីបំបែកជាតិស្ករឲ្យទៅជាមុខទៅជាគ្លូកូសហ្នឹងវាចុះខ្សោយអញ្ចឹងធ្វើឲ្យយើងកើតជំងឺទឹកនោមផ្អែមបាទនេះជាមូលហេតុជាមូលហេតុដែលនេះហ្នឹងបាទអូខេដូច្នេះសូមបងប្អូនគិតឡើងវិញហើយគួរតែរកឲ្យឃើញនៅមូលហេតុហ្នឹងឲ្យបានកាន់តែឆាប់កាន់តែល្អដើម្បីបញ្ចប់នៅបញ្ហាជៀសវាងនៅការប៉ះពាល់ទៅសុខភាពដែលស្ថាប័នដែលសំខាន់សុទ្ធតែស្ថាប័នសំខាន់មែនតើចិត្តដៃជាពិសេសកាលណាដែលចិត្តដៃយើងឡើងខ្ពស់ធ្វើឲ្យអចលនាឈាមរបស់យើងហ្នឹងគឺថាវាមានបញ្ហាទោះយើងកាំងបេះដូងអាចស្លាប់បើស្អីយើងដោះស្រាយអត់តណាបាទសូមអរគុណអរគុណអរ